មានអស់លោកបងប្អូនមួយចំនួនដែលមានគោលដៅហើយព្រះអង្គបានធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់យើងជួយយើងសម្រេចគោលដៅខ្លះអ្នកខ្លះគាត់បានគ្រប់នៅអ្វីដែលគាត់ចង់សម្រេចអ្នកខ្លះទៀតបានមក 100% ហ្មងក៏ពីព្រោះដើមឆ្នាំគាត់អត់មានគម្រោងសូម្បីតែមួយស្អីក៏អត់មានដែរអញ្ចឹងចុងឆ្នាំអត់បានដដែលអញ្ចឹងមក 100% បាទនឹងក៏សម្រេចដែរបាទពេលដែលយើងអត់មានគោលដៅសម្រេចអីទាំងអស់ពីដើមឆ្នាំដល់ចុងឆ្នាំយើងអត់សម្រេចអីទាំងអស់យើងសម្រេចបានមក 100% ដោយអត់សម្រេចបានអីទាំងអស់ប៉ុន្តែចូលឆ្នាំ2020ព្រះអង្គក៏បានតែធ្វើការអស្ចារ្យក្នុងជីវិតរបស់យើងសូមគោះគ្នាទៅវិញទៅមកថាឆ្នាំ2020ព្រះអង្គក៏បានតែធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់យើង Hallelujah Hallelujah នៅពេលដែលយើងគិតអំពីការធ្វើដំណើរឆ្ពោះទៅមុខឬក៏ការដែលសម្លឹងចូលទៅមុខឬមួយក៏មើលទៅកាន់ឆ្នាំថ្មីខ្ញុំចង់អានអត្ថបទកាពីមួយចេញពីសភៅ Philipលោកប៉ូលជាមនុស្សដែលមានបទពិសោធន៍ច្រើនជាងគេនៅក្នុងផ្នែកនេះលោកប៉ូលមានបទពិសោធន៍ច្រើនជាងអស់លោកបងប្អូនហើយនឹងខ្ញុំអំពីអ្វីដែលព្រះអង្គគាត់ប្រហារតីធ្វើនៅពេលខាងមុខឬក៏ឆ្នាំខាងមុខខ្ញុំចង់អានអត្ថបទកាពីមួយនៅក្នុងសភៅហ្វីលីបជំពូកទី3ប្រសិនបើអស់លោកបងប្អូនមានពេលហើយតាមពិតនៅក្នុងហ្វីលីបជំពូកទី3នេះមួយជំពូកពេញយើងអាចរៀនមេរៀនច្រើនណាស់យើងអាចរៀនមេរៀនច្រើនណាស់ថ្ងៃនេះខ្ញុំលើក7ចំណុចយកមកចែកចាយជាមួយនឹងអស់លោកបងប្អូនទាំងអស់គ្នាតាមធម្មតាខ្ញុំចែកចាយតែ3ចំណុចឯងតែ3ចំណុចឯងដើម្បីងាយស្រួលអស់លោកបងប្អូនចាំប៉ុន្តែថ្ងៃនេះខ្ញុំចែកចាយ7ចំណុចពីព្រោះឆ្នាំចាស់3ហើយ free ទុកឆ្នាំថ្មី4ទៅហើយអញ្ចឹងអស់លោកបងប្អូននឹងទទួលបានចំណុច free 4ពីខ្ញុំនៅព្រឹកនេះនៅក្នុងហ្វីលីបជំពូកទី3ប្រសិនបើអស់លោកបងប្អូនអានមួយចម្ពោះទាំងមូលពីខទី1ដល់ខទី11លោកប៉ូលនិយាយអំពីរបៀបរស់នៅស្របតាមព្រះជាម្ចាស់បើសិនបើយើងអានពីចម្ពោះទី3តដែលខទី12រហូតដល់ខទី21យើងនឹងឃើញថាលោកប៉ូលគាត់និយាយអំពីការសង្វាតឬការខិតខំប្រឹងប្រែងឲ្យបានគ្រប់លក្ខណៈដោយព្រះគ្រីស្ទគាត់ប្រហារតីឲ្យគ្រឹះបរិស័ទមនុស្សដែលព្រះអង្គត្រាស់ហៅដើម្បីរស់នៅឬក៏ដើម្បីឲ្យគេខ្លាយទៅជាដូច្នេះបើយើងមើលនៅក្នុងអត្ថបទកាពីនេះលោកប៉ូលក៏បានញែក2គាត់ថា1យើងត្រូវរៀនរស់នៅដោយស្របតាមបំណងប្រហាតីព្រះអង្គអាហ្នឹងល្អការដែលយើងស្គាល់ព្រះអង្គហើយយើងចង់រស់នៅដោយស្របតាមព្រះបន្ទូលព្រះអង្គល្អប៉ុន្តែលោកប៉ូលក៏ថាអត់ទាន់ចប់ត្រឹមហ្នឹងឯងសង្វាតពាក្យថាសង្វាតមានន័យថាខំប្រឹងប្រែងពុះពៀតយុទ្ធដើម្បីឲ្យបានគ្រប់លក្ខណៈលោកប៉ូលគឺជាមនុស្សម្នាក់ជាសាវកម្នាក់របស់ព្រះអង្គជាសាវកដែលស្រឡាញ់ព្រះអង្គហើយគោរពប្រណិប័តតាមព្រះបន្ទូលព្រះអង្គទោះបីជាកិច្ចការណាក៏ដោយដែលគាត់ធ្វើគាត់តែងតែព្យាយាមធ្វើឲ្យបានល្អបំផុតប៉ុន្តែលោកប៉ូលគាត់និយាយថាខ្ញុំផ្ទាល់អាចចង់ធ្វើល្អបំផុតហ្នឹងអត់បានធ្វើពេលខ្លះហើយអាស្អីដែលខ្ញុំអត់ចង់ធ្វើបែរជាខ្ញុំធ្វើទៅវិញលោកប៉ូលចង់បញ្ជាក់ប្រាប់យើងអំពីអ្វីមួយនៃដួងចិត្តរបស់គាត់ដែលគាត់តែងតែចង់បានប្រសើរជាងមុននៅក្នុងព្រះអង្គឬប្រសើរជាងមុនទៅក្នុងអ្វីដែលព្រះអង្គគាត់ប្រហារតីឲ្យគាត់ធ្វើគាត់តែងតែគិតអំពីការចម្រើនឡើងការដែលប្រសើរជាងមុនការដែលចង់បានព្រះអង្គច្រើនជាងមុនបើយើងគិតអំពីលោកប៉ូលគាត់ជាសាវកម្នាក់ដែលនាំព្រះបន្ទូលរបស់ព្រះអង្គចេញពីស្រុកយូដាចេញពីទីក្រុងយេរូសាឡិមទៅកាន់សាសដទៃទៅកាន់ទីក្រុងផ្សេងៗទៀតទាំងនៅតំបន់អាស៊ី
ហើយនឹងនៅតំបន់អ៊ីតាលីតំបន់អឺរ៉ុបពេលបច្ចុប្បន្នដូច្នេះគាត់គឺជាអ្នកដែលនាំដំណឹងល្អគាត់ជាអ្នកដែលធ្វើដំណើរហើយនាំដំណឹងល្អពីមកកន្លែងទៅមកកន្លែងគាត់ជួបបញ្ហាគេចាប់គាត់គេរកគប់គាត់សម្លាប់នៅទីសាធារណៈគេចាប់គាត់ដាក់គុកហើយគាត់នឹងមិនដែលដឹងទេថាគ្រប់ពេលដែលគាត់ចេញទៅទីសាធារណៈឬមួយពេលដែលគេចាប់គាត់គាត់ដឹងថាគេអាចគប់គាត់នៅទីសាធារណៈស្លាប់ឬគាត់ចូលក្នុងគុកហើយគេកាត់ទោសប្រហារជីវិតគាត់ក៏អត់ដែលដឹងទេអត់ដែលដឹងមុនទេអត់ដែលដឹងមុនទេប៉ុន្តែបើយើងមើលពីកិច្ចការរបស់គាត់ទោះបីជាយ៉ាងហ្នឹងក៏ដោយគាត់នៅតែធ្វើតដែរគាត់នៅគោរពកោតខ្លាចព្រះអង្គតដែរហើយតាមរយៈការនឹងព្រះអង្គប្រើប្រាស់គាត់ប្រកបទៅដោយឫទ្ធានុភាពរបស់ព្រះអង្គលោកពោជាមនុស្សម្នាក់ដែលគាត់ធ្វើការអស្ចារ្យជាច្រើនដែលព្រះអង្គប្រើប្រាស់គាត់ព្រះអង្គសម្ដែងឫទ្ធិបារិហាតាមរយៈជីវិតគាត់ជាច្រើនហើយគាត់ជាមនុស្សសាមញ្ញដូចអស់លោកបងប្អូនហើយនឹងខ្ញុំគ្រាន់តែថាលោកពោគឺជាមនុស្សដែលចង់ស្ដាប់បង្គាប់ព្រះអង្គចង់ធ្វើតាមព្រះអង្គហើយធ្វើអ្វីក៏ដោយដែលព្រះអង្គប្រាប់ឲ្យគាត់ធ្វើគាត់ព្យាយាមស្មោះត្រង់ធ្វើនឹងហើយគាត់ធ្វើកិច្ចការទាំងអស់ដាំក្រុមជំនុំតាមតំបន់ផ្សេងផ្សេងរងការបៀតបៀនជាច្រើននៅក្នុងជីវិតរបស់គាត់ប៉ុន្តែគាត់សេសបុត្រនេះខ្ញុំចង់ឲ្យលោកបងប្អូនទាំងអស់គ្នាស្ដាប់ជាសបុត្រមួយដែលមានអត្ថន័យហើយខ្ញុំជឿជាក់ថាជាសបុត្រដែលមានអត្ថន័យបំផុតសម្រាប់អ្នកដែលគាត់សរសេរទៅជាគ្រូបរិស័ទរួមទាំងអស់លោកបងប្អូនហើយនៅខ្ញុំដែលមានឱកាសអានសបុត្រគាត់ដូច្នេះយើងនឹងអានសបុត្ររបស់គាត់តើយើងអាចរៀនបានអីគេខ្លះចេញពីជីវិតលោកពលក្នុងនាមជាបុគ្គលម្នាក់ដែលគោរពកោតខ្លាចព្រះអង្គធ្វើការអស្ចារ្យយ៉ាងច្រើនហើយគាត់នៅសរសេរពាក្យទាំងអស់នេះទៀតនៅក្នុងហ្វីលីបជំពូក3ខ្ញុំអានពីខទី12ខ្ញុំមិនថាខ្ញុំបានទៅដល់ទីដៅឬគ្រប់លក្ខណៈហើយនោះទេគឺខ្ញុំកំពុងតែរត់ទៅមុខដើម្បីចាប់ឲ្យបានត្បិតខ្លួនខ្ញុំផ្ទាល់ក៏ត្រូវព្រះគ្រីស្ទយេស៊ូចាប់ជាមុនដែរបងប្អូនអើយចំពោះរូបខ្ញុំផ្ទាល់ខ្ញុំយល់ឃើញថាខ្ញុំមិនទាន់បានទៅដល់ទីដៅនៅឡើយទេខ្ញុំមានបំណងតែមួយគឺបំភ្លេចអ្វីៗទាំងអស់ដែលខ្ញុំរត់ហួសមកហើយដើម្បីផ្ចង់ចិត្តឆ្ពោះទៅរកអ្វីៗដែលនៅខាងមុខខ្ញុំចង់ឲ្យឃើញអស់របស់បងប្អូនអស់គ្នាឃើញចំណុចទី1លោកពូគាត់សារភាពថាខ្ញុំអត់បានទាន់ទៅដល់ទីដៅអត់ទាន់បានទៅដល់ទីដៅដែលខ្ញុំចង់ទៅនៅឡើយលោកពូក៏មានអារម្មណ៍ថានៅក្នុងជីវិតរបស់គាត់គាត់អត់ទាន់រត់ទៅដល់ទីដៅដែលព្រះជាម្ចាស់ដាក់នៅក្នុងជីវិតគាត់នៅឡើយអត់ទាន់បានគ្រប់លក្ខណៈមានមួយដែលគាត់ធ្វើកិច្ចការដែលគាត់ធ្វើដើម្បីរត់ទៅដល់ទីដៅឬក៏សម្រេចគោលដៅឬក៏សម្រេចទីដៅប៉ុន្តែមានមួយទៀតដែលគាត់ទទួលស្គាល់ថាមានកិច្ចការមួយចំនួនដែលព្រះអង្គចង់ធ្វើនៅក្នុងជីវិតរបស់ខ្ញុំឲ្យបានគ្រប់លក្ខណៈឲ្យបានលក្ខណៈដូចព្រះគ្រីស្ទលោកពូគាត់តែងតែចង់បានលក្ខណៈដូចព្រះអង្គរស់នៅដោយគប់ប្រហារតីព្រះអង្គធ្វើកិច្ចការដែលព្រះអង្គគប់ប្រហារតីធ្វើតាមរយៈជីវិតរបស់គាត់គាត់ធ្វើប៉ុណ្ណឹងហើយគាត់នៅនិយាយថាខ្ញុំអត់ទាន់ទៅដល់ទីដៅទៀតខ្ញុំអត់ទាន់ទៅដល់ទីដៅទៀតហើយអត់ទាន់បានគ្រប់លក្ខណៈដូចព្រះអង្គគប់ប្រហារតីឲ្យខ្ញុំមាននៅឡើយអស់លោកបងប្អូនទាំងអស់គ្នាបើលោកពូលជាមនុស្សដែលដាំក្រុមជំនុំជាអ្នកនាំដំណឹងល្អជាមនុស្សដែលធ្វើការអស្ចារ្យដែលព្រះអង្គធ្វើការអស្ចារ្យតាមរយៈគាត់ជាច្រើនបើគាត់និយាយចឹងចោះតម្រាំយើងយើងនិយាយថាអោលោកម្ចាស់ថ្លៃហើយមានន័យថាខ្ញុំនៅមានច្រើនទៀតខ្ញុំចង់ប្រាប់អស់លោកបងប្អូនអស់គ្នាថាព្រះអង្គនៅមានច្រើនទៀតនៅក្នុងជីវិតអស់លោកបងប្អូនឆ្នាំ2019នេះបើជាអស់លោកបងប្អូនគិតថាខ្ញុំធ្វើប្រពន្ធណាល្អខ្ញុំបានសម្រេចប្រពន្ធហ្នឹងខ្ញុំចង់ប្រាប់អស់លោកបងប្អូនអស់គ្នាថាព្រះអង្គមានច្រើនទៀតឆ្នាំ2019នេះអស់លោកបងប្អូននិយាយថាប៉ុន្តែខ្ញុំធ្វើបានតែពាក់កដាលដោយសារខ្ញុំជួបរឿងអកុសលបែបនេះឡើង
ហេតុការនេះកើតឡើងឧបតិហេតុនេះកើតឡើងដែលខ្ញុំអត់បានគ្រោងទុកឲ្យវារំខានវារារាំងទៅដល់គោលដៅរបស់ខ្ញុំខ្ញុំចង់ប្រាប់អស់លោកបងប្អូនអស់គ្នាថាព្រះអង្គអត់ទាន់ចប់ធ្វើការជាមួយយើងនៅឡើយទេដល់រាបណាយើងនៅមានជីវិតរស់នៅព្រះអង្គនៅតែអាចធ្វើការអស្ចារ្យក្នុងជីវិតរបស់យើងហើយតាមរយៈជីវិតរបស់យើងអេមែនប៉ុន្តែចំណុចសំខាន់ខ្ញុំចង់អស់លោកបងប្អូនទទួលស្គាល់ថាព្រះអង្គអត់ទាន់ចប់កិច្ចការដែលព្រះអង្គចង់ធ្វើមួយយើងឡើយបើលោកពោលផ្ទាល់ទទួលស្គាល់ថាគាត់អត់ទាន់ចប់គាត់អត់ទាន់គ្រប់ដោយអ្វីដែលព្រះអង្គចង់ធ្វើយើងនៅមានច្រើនទៀតដែលព្រះអង្គគាត់បហារតីធ្វើការក្នុងជីវិតរបស់យើងចំណុចមួយទៀតទោះបីជាលោកពោគាត់ជួបឧបសគ្គមានការខាត់ខាំងមានការរំខានមានការចាប់ចងមានការគំរាមដល់អាយុជីវិតរបស់គាត់យ៉ាងណាក៏ដោយមិនថាទាំងមុខរបររបស់គាត់ពីព្រោះលោកពោពេលនោះដែលគាត់ចាប់ដើមចេញទៅផ្សាយដំណឹងល្អដំបងគាត់លក់តង់បដាដើម្បីទៅផ្សាយដំណឹងល្អដើម្បីទៅដាំក្រុមជំនុំមុនពេលនោះក្រុមជំនុំទាំងនៅក្រុងយេរូសាឡិមនិងក្រុមជំនុំផ្សេងទៀតអត់ទាន់បានជួយថវិកាគាត់នៅក្នុងការដែលគាត់ចេញទៅផ្សាយផ្សាយដំណឹងល្អឡើយប៉ុន្តែគាត់ទទួលការបើកសម្ដែងមួយថាគាត់រស់នៅសម្រាប់ការនាំដំណឹងល្អទៅកាន់សាសដតីដំណឹងល្អនេះដាច់ខាតត្រូវតែចេញពីទីក្រុងយេរូសាឡិមដំណឹងល្អនៃការសង្គ្រោះនេះដាច់ខាតអ្នកដតីត្រូវតែលឺអត់មានអ្នកណាជួយខ្ញុំក៏ដោយព្រះអង្គនឹងប្រទានពរខ្ញុំក្នុងមុខរបររបស់ខ្ញុំខ្ញុំនឹងនាំដំណឹងល្អទៅដដែលហើយរស់ស៊ីតាមផ្លូវដើម្បីចិញ្ចឹមជីវិតដើម្បីគាត់អាចធ្វើនៅអ្វីដែលគាត់ធ្វើក្រោយមកទៀតបានក្រុមជំនុំជួយឧបត្ថម្ភគាត់ដើម្បីធ្វើកិច្ចការនេះប៉ុន្តែទោះបីជាមុនពេលអ្នកណាជួយគាត់ក៏ដោយជួបឧបសគ្គយ៉ាងណាក៏ដោយលោកពោលអត់បានបោះបង់ចោលពាក់កដាលទីក្នុងការនាំដំណឹងល្អខ្ញុំចង់ប្រាប់អស់លោកបងប្អូនទាំងអស់គ្នាថាកុំបោះបង់ចោលពាក់កដាលទីកុំបាត់បង់សេចក្តីសង្ឃឹមថាអូព្រះអង្គប្រហែលជាឈប់ធ្វើការក្នុងជីវិតរបស់ខ្ញុំឆ្នាំ2020ប្រហែលអាចដូចក្នុងឆ្នាំ2019នេះគឺជាការយល់ខុសទាំងស្រុងពីព្រោះព្រះអង្គមានអីថ្មីសម្រាប់ឆ្នាំ2020អេមែនអេមែនហើយខ្ញុំចង់ជួយអស់លោកបងប្អូនដើម្បីធ្វើយ៉ាងម៉េចឲ្យយើងអាចទទួលអីថ្មីសម្រាប់ព្រះអង្គធ្វើការក្នុងជីវិតរបស់យើងនិងតាមរយៈជីវិតរបស់យើងលោកពោលនិយាយថាខ្ញុំឈពោះទៅមុខជានិច្ចខ្ញុំសម្លឹងមើលទៅមុខជានិច្ចចំណុចមួយទៀតលោកពោលនិយាយថាត្បិតខ្លួនខ្ញុំផ្ទាល់ក៏ត្រូវព្រះគ្រីស្ទចាប់ជាមុនដែរចំណុចកន្លែងនេះមិនមែនសំដៅថាព្រះគ្រីស្ទចាប់ខ្ញុំជាមុនមិនមែនមានន័យថាព្រះគ្រីស្ទឃុំឃាំងខ្ញុំព្រះអង្គចាប់ខ្ញុំឲ្យខ្ញុំបាត់សេរីភាពមែនទេលោកពោក៏ចង់និយាយថាត្បិតព្រះគ្រីស្ទផ្ទាល់ក៏បានជ្រើសរើសខ្ញុំចាប់ខ្ញុំជ្រើសរើសខ្ញុំដើម្បីធ្វើកិច្ចការនឹងដែរដោយសារតែព្រះគ្រីស្ទចាត់ខ្ញុំឬក៏ចាប់ខ្ញុំឬក៏ជ្រើសតាំងខ្ញុំឲ្យធ្វើកិច្ចការនឹងខ្ញុំនៅទៅមុខបើព្រះគ្រីស្ទជាអ្នកដែលចាត់ខ្ញុំឲ្យធ្វើកិច្ចការទាំងអស់នឹងព្រះគ្រីស្ទចាប់ខ្ញុំទុកដើម្បីធ្វើទុកជាមុនដើម្បីធ្វើកិច្ចការនឹងខ្ញុំនឹងអាចធ្វើការនឹងរួចជាពុំខានពីព្រោះព្រះគ្រីស្ទនៅខាងខ្ញុំព្រះអង្គចាប់ខ្ញុំមកឥឡូវខ្ញុំនៅខាងព្រះអង្គពេលដែលខ្ញុំនៅខាងអ្នកដែលមានជ័យជំនះខ្ញុំនឹងមានជ័យជំនះព្រឹកនេះខ្ញុំចង់ប្រាប់អស់លោកបងប្អូនទាំងអស់គ្នាថាអស់អ្នកដែលទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះនៅក្នុងជីវិតរបស់យើងព្រះអង្គបានចាប់យើងទុកនៅខាងព្រះអង្គដើម្បីបំពេញកិច្ចការដែលព្រះអង្គក៏ប្រទេបំពេញតាមរយៈជីវិតរបស់យើងហើយគ្មានស្អីមួយដែលអាចរារាំងផ្លូវបានទេអេមែនព្រះអង្គបានចាត់យើងមកនៅខាងព្រះអង្គហើយយើងប្រកាសជាអាចធ្វើបានជាពុំខានពីព្រោះយើងរស់នៅដោយពឹងអាងកម្លាំងដែលមកពីព្រះអង្គជំនួយដែលមកពីព្រះអង្គការណែនាំដែលមកពីព្រះអង្គមិនមែនមកពីខ្លួនយើងលោកពោគាត់ប្រាប់ពាក្យទាំងអស់នេះគាត់ចង់ប្រាប់ទៅកាន់គ្រូបរសាថាខ្ញុំអត់ខ្លាចនឹងរត់ទៅមុខទេទោះបីជាខ្ញុំប្រឈមនឹងការដែលគេចាប់ទោះបីជាខ្ញុំប្រឈមនៅក្នុងការដែលគេសម្លាប់ទោះបីខ្ញុំប្រឈមជាមួយនឹងឧបសគ្គណាក៏ដោយក្នុងជីវិតរបស់យើងរបស់ខ្ញុំ
ព្រះគ្រីស្ទតើអ្នកចាត់ខ្ញុំឲ្យទៅព្រះអង្គតើអ្នកញែកខ្ញុំឲ្យធ្វើកិច្ចការទាំងអស់ហ្នឹងដូច្នេះឆ្នាំ2020ចូលពឹងអាងលើកម្លាំងរបស់ព្រះអង្គព្រះគុណដែលមកពីព្រះអង្គដើម្បីជួយជំរុញកិច្ចការដែលអស់លោកបងប្អូនធ្វើពឹងអាងលើព្រះគុណរបស់ព្រះអង្គនៅក្នុងរាល់គ្រប់ទាំងកិច្ចការណាក៏ដោយដែលយើងត្រូវធ្វើការសម្រេចចិត្តធំធំក្នុងជីវិតទុកចិត្តលើព្រះអង្គឆ្នាំ2020ពឹងអាងលើព្រះគុណរបស់ព្រះអង្គជំនួយមកពីព្រះអង្គទោះបីជាឧបសគ្គធំយ៉ាងណាក៏ដោយជ្រៀតចូលមកមុខផ្លូវយើងដើម្បីរារាំងយើងដើម្បីទប់ស្កាត់យើងសូមប្រាប់គ្នាទៅវិញទៅមកថាខ្ញុំមានព្រះគុណរបស់ព្រះអង្គមានជំនួយមកពីព្រះអង្គខទី13លោកពោគាត់និយាយថាគឺបំភ្លេចខ្ញុំបំភ្លេចអ្វីៗទាំងអស់ដែលខ្ញុំរត់ហួសមកហើយគាត់និយាយថាខ្ញុំមើលទៅមុខប៉ុន្តែខ្ញុំបំភ្លេចអតីតកាលខ្ញុំមើលទៅមុខខ្ញុំរត់ទៅមុខប៉ុន្តែខ្ញុំបំភ្លេចអ្វីដែលធ្លាប់រារាំងខ្ញុំពីមុនខ្ញុំរត់ទៅមុខខ្ញុំសម្លឹងមើលទៅមុខប៉ុន្តែខ្ញុំបំភ្លេចអ្វីដែលធ្វើឲ្យខ្ញុំឈឺចាប់ពីមុនអស់លោកបងប្អូនដឹងទេការឈឺចាប់ពីអតីតកាលមានឥទ្ធិពលរាំងស្ទះយើងមិនឲ្យយើងទៅមុខបានការឈឺចាប់ការដែលមិនលើកលែងទោសខ្ញុំមានឧទាហរណ៍មួយខ្ញុំចង់បង្ហាញអស់លោកបងប្អូនអ្នកគ្នាឃើញអំពីឧទាហរណ៍នេះជាគំរូមួយអំពីការដែលជួនកាលយើងជាប់រាំងស្ទះនៅក្នុងពីអតីតកាលអតីតខ្ញុំចង់បង្ហាញអស់លោកបងប្អូនអ្នកគ្នាអំពីឥទ្ធិពលឬអំណាចនៃអតីតកាលដែលអាចចងយើងបានប្រសិនបើយើងមិនជ្រើសរើសចេញការទាំងអស់នោះអាចមានការឈឺចាប់មួយចំនួននៅក្នុងជីវិតរបស់យើងមានមនុស្សម្នាក់ធ្វើឲ្យយើងឈឺចាប់ហើយពេលដែលយើងឈឺចាប់យើងចាប់ផ្ដើមមិនលើកលែងទោសឲ្យឬពេលដែលយើងឈឺចាប់យើងចាប់ផ្ដើមបៀមការឈឺចាប់ទាំងអស់នោះហើយយើងនាំការឈឺចាប់ទាំងអស់នោះចូលក្នុងជីវិតរបស់យើងជួនកាលអ្នកដតីនិយាយអីមួយមកកាន់យើងដោយមិនសមរម្យហើយធ្វើឲ្យយើងឈឺចាប់កាន់តែខ្លាំងថែមទៀតហើយយើងនឹកចាំពីរឿងទាំងអស់ហ្នឹងគេធ្វើឲ្យយើងឈឺចាប់យើងពិបាកអត់ទោសឲ្យគេប្រហែលជាយើងជាមនុស្សម្នាក់ដែលឆេវឆាវហើយយើងឆាប់ឆេវឆាវមែនទែននៅក្បែរនរណាម្នាក់បើសិនជាគេធ្វើឲ្យយើងមានចិត្តឆេវឆាវណាមួយយើងខឹងយើងចាប់ដើមច្រឡោតយើងពិបាកទប់ចិត្តខ្លួនឯងហើយព្រះអង្គក៏បាទីធ្វើការអស្ចារ្យក្នុងជីវិតរបស់យើងព្រះអង្គក៏បាទីជួយយើងឲ្យមានផលផ្លែខាងឯវិញ្ញាណប៉ុន្តែពីអតីតកាលរបស់យើងពីមួយពេលទៅមួយពេលចេះតែជួបរឿងផ្សេងផ្សេងហើយរឿងផ្សេងផ្សេងទាំងអស់នោះយើងចេះតែប្រមូលទុកហើយយើងអត់បានដោះស្រាយរឿងទាំងអស់នោះទេយើងយករឿងទាំងអស់ហ្នឹងមកហើយយើងបៀមទុកនៅក្នុងចិត្តរបស់យើងហើយដោយសារមានការឈឺចាប់ច្រើនក្នុងជីវិតរបស់យើងពេលខ្លះពិបាកឲ្យយើងធ្វើឲ្យយើងទុកចិត្តដល់អ្នកដទៃពេលដែលយើងពិបាកទុកចិត្តដល់អ្នកដទៃយើងរឹតតែអត់ចង់នៅក្បែរអ្នកដទៃពីព្រោះនៅក្បែរគេខ្លាចគេធ្វើឲ្យយើងឈឺចាប់ថែមទៀតមានកិច្ចការច្រើនដែលព្រះជាម្ចាស់ព្រះអង្គធ្វើនៅក្នុងជីវិតរបស់យើងរាប់រឿងថា100រឿងចោះដែលព្រះអង្គធ្វើល្អប៉ុន្តែមានកិច្ចការមួយដែលគេធ្វើអាក្រក់ឬមួយគេនិយាយខុសនិយាយដោយអចេតនាហើយយើងពិបាកធ្វើមែនទែនក្រោយមកទៀតយើងចាប់ផ្ដើមឆ្ងល់ថាម៉េចបានជាខ្ញុំនៅរឿងនៅឯកាម៉េះហើយព្រះបន្ទូលរបស់ព្រះអង្គប្រាប់ថាខ្ញុំរស់នៅជាជីវិតដែលមានសេរីភាពខ្ញុំជាក្បាលមិនមែនជាកន្ទុយហើយព្រះបន្ទូលរបស់ព្រះអង្គប្រាប់ថាខ្ញុំជាមនុស្សដែលរស់នៅដោយប្រពរព្រះបន្ទូលព្រះអង្គប្រាប់ថាខ្ញុំរស់នៅជាមនុស្សដែលគាប់ចិត្តព្រះជាម្ចាស់ហើយនឹងអ្នកផងទាំងឡាយមានអ្នកដតីគេចូលចិត្តដែរប៉ុន្តែដោយសារឧបសគ្គទាំងអស់នោះកើតឡើងក្នុងជីវិតរបស់យើងហើយយើងពិបាកដោះស្រាយយើងពិបាកអត់ទោសឲ្យគេ
ពេលខ្លះយើងចង់ចំណាយពេលមួយគេយើងសួរអេខ្ញុំអាចទៅផងបានអត់ហើយគេថាសុំទោសអាចចាំពេលក្រោយបានទេហើយយើងមានអារម្មណ៍ថាហេតុអីបានជាគេបដិសេធខ្ញុំយើងចាប់ដើមមានតំណែងតំណងនៅក្នុងក្រុមគ្រួសាររបស់យើងប្រពន្ធយើងនិយាយអីបន្តិចមិនស្រួលមកយើងក្តៅឆេវយកមកយើងចង់ធ្វើជាប្តីល្អប៉ុន្តែចេញវាអត់រួចពីអាកន្លែងចង់ធ្វើពីប្តីល្អហ្នឹងយើងចង់មានតំណែងតំណងល្អមួយអ្នកដតីប៉ុន្តែយើងចាំលើកមុនគេធ្វើឲ្យខ្ញុំឈឺចាប់ម្នាក់ហ្នឹងធ្វើឲ្យខ្ញុំឈឺចាប់ឬពាក្យហ្នឹងធ្វើឲ្យខ្ញុំឈឺចាប់ពាក្យហ្នឹងអ្នកមុនប្រើតែធ្វើឲ្យខ្ញុំឈឺចាប់ឥឡូវទៅបីអ្នកផ្សេងក៏ដោយប៉ុន្តែខ្ញុំប្រយ័ត្នព្រោះខ្ញុំចាំពាក្យហ្នឹងថ្ងៃមុនគេនិយាយមកកាន់ខ្ញុំអត់ល្អអញ្ចឹងបើទៅក្បែរអ្នកហ្នឹងទៀតខ្ញុំអត់ហ៊ានទេខ្ញុំអត់ហ៊ានទេខ្ញុំចង់ចេញពីអតីតកាលរបស់ខ្ញុំប៉ុន្តែខ្ញុំចេញអត់រួចខ្ញុំជាប់នៅមកកន្លែងការឈឺចាប់ផ្សេងផ្សេងនៅក្នុងឆ្នាំ2019ខ្ញុំពិបាកដោះស្រាយមានរឿងច្រើនព្រះធ្វើល្អប៉ុន្តែមានកិច្ចការមួយចំនួនទៀតខ្ញុំនៅជាប់ត្រឹមហ្នឹងខ្ញុំបាត់បង់សេរីភាពតែព្រះគាត់ប្រហារតីមិនថាសេរីភាពនៅក្នុងការធ្វើអ្វីដែលព្រះត្រាស់ហៅឲ្យធ្វើមិនថាសេរីភាពនៅក្នុងមានទំនាក់ទំនងថ្មីជាមួយនឹងមនុស្សដែលព្រះគាត់ប្រហារតីខ្ញុំមានទំនាក់ទំនងជាមួយមិនថាបំរើក្នុងពន្ធនកិច្ចយើងចង់ធ្វើកិច្ចការទាំងអស់នឹងដែរប៉ុន្តែយើងចេញទៅនេះយើងទើសយើងចេញទៅនោះយើងទើសអស់លោកបងប្អូនអស់គ្នាដឹងលោកពូក៏ថាមិនអីហ៎ខ្ញុំបំភ្លេចការទាំងអស់នឹងចោលខ្ញុំរត់ឲ្យហួសកិច្ចការទាំងអស់នឹងលោកពូគាត់និយាយថាខ្ញុំដកការទាំងអស់នេះចេញពីជីវិតរបស់ខ្ញុំខ្ញុំរត់ហួសហើយខ្ញុំបំភ្លេចចោលដើម្បីខ្ញុំមានសេរីភាពហើយខ្ញុំអាចមើលទៅមុខបានអេមែនព្រះអង្គក៏ប្រហារតីធ្វើការអស្ចារ្យជាច្រើននៅក្នុងជីវិតអស់លោកបងប្អូនគុំច្រឡំថាព្រះអង្គគ្រាន់តែធ្វើការក្នុងជីវិតរបស់អស់លោកបងប្អូនបានធ្វើប្រយោជន៍អស់លោកបងប្អូនព្រះអង្គក៏ប្រតិធ្វើការអស្ចារ្យក្នុងជីវិតអស់លោកបងប្អូនដើម្បីប្រយោជន៍អស់លោកបងប្អូននិងអស់អ្នកដែលនៅជុំវិញអស់លោកបងប្អូននិងសម្រាប់ព្រះរាជរបស់ព្រះអង្គទាំងមូលព្រះអង្គក៏ប្រហារតីស្ដារទំនាក់ទំនងព្រះអង្គក៏ប្រហារតីជួយយើងយកឈ្នះពីអតីតកាលរបស់យើងអត់មានអតីតកាលណាមួយដែលនៅជុំវិញជីវិតរបស់យើងដែលព្រះអង្គអត់អាចដោះស្រាយបានលោកពូលគាត់និយាយថាខ្ញុំជ្រើសរើសបំភ្លេចវាចោលប៉ុន្តែខ្ញុំសម្លឹងមើលអ្វីដែលល្អវិញនៅក្នុងខទី13ត្បិតចិត្តខ្ញុំឆ្ពោះទៅរកអ្វីដែលនៅខាងមុខលោកពូលគាត់ថាខ្ញុំបំភ្លេចអ្វីដែលចាស់ចោលហើយខ្ញុំឆ្ពោះទៅមើលអ្វីដែលនៅខាងមុខអ្វីដែលនៅខាងមុខពាក្យថាអ្វីគឺមានន័យថាពហុវចនៈពហុវចនៈមានន័យថាគុណពហុគុណមានច្រើនអស់លោកបងប្អូនដឹងទេព្រះអង្គមានអ្វីជាច្រើនដែលល្អដែលពហុគុណសម្រាប់អស់លោកបងប្អូននៅខាងមុខអេមែនហេតុអីបានយើងត្រូវបំភ្លេចកិច្ចការទាំងអស់នេះមិនអោយកិច្ចការទាំងអស់នេះរារាំងយើងឆ្ពោះទៅកាន់អនាគតពីព្រោះនៅអនាគតមានច្រើនជាងអតីតកាលអស់លោកបងប្អូនប្រមាណអ្នកធ្លាប់លេងហ្គេមមួយហ្គេមហ្នឹងគេមានក្មេងប្រុសម្នាក់រត់លើទូរទេសភ្លើងហើយស៊ីពិន្ទុមានពិន្ទុលោតពីលើរទេសភ្លើងមួយលោតលើរទេសភ្លើងមួយហើយតបមកស្លាយកលអោនហើយលោតហើយតបមករត់មកបុកខ្ទប់ជាងផងហើយបលិសហើយឆ្កែមួយចាប់ជាប់មានអស់លោកបងប្អូនម្នាក់អ្នកលេងហ្គេមបាទសាភៀបអ្នកអត់លើកដៃហើយលេងប្រព្រឹត្តអំពើបាបព្រឹកនឹងតែម្ដងខ្ញុំលប់លេងហ្គេមហ្នឹងមួយកូនស្រីខ្ញុំ5ឆ្នាំហើយខ្ញុំលេងអត់ដែរឈ្នះគាត់គាត់លេងដល់វគ្គប្រមាណគាត់លឿនមែនទែន
នៅពេលខ្ញុំអានអត្ថបទកាពីនេះធ្វើខ្ញុំនឹកចាំពីហ្គេមរូបភាពនៃហ្គេមហ្នឹងហ្គេមហ្នឹងនៅពេលដែលយើងរត់ហួសហើយយើងអាចត្រឡប់ទៅយកពិន្ទុឬក៏ពងដែលនៅខាងក្រោយបានទៀតទេជម្រើសមានតែមួយទេគឺទៅមុខបើមិនទៅមុខទេគេចាប់ឬក៏ងាប់លោកប៉ូលជម្រើសរបស់គាត់នៅខាងមុខពីព្រោះនៅខាងមុខមានពិន្ទុមានពងជាច្រើនដែលព្រះអង្គរៀបចំសម្រាប់គាត់នៅខាងមុខគាត់មិនបណ្ដោយឲ្យអតីតកាលគ្រប់គ្រងលើជីវិតរបស់គាត់ក្នុងព្រះគម្ពីរចែងថាចេះព្រះអង្គនឹងបំផ្លាស់បំប្រែការអាក្រក់គ្រប់បែបយ៉ាងទាំងអស់អ្វីៗទាំងអស់ទាំងការអាក្រក់ទាំងការល្អទាំងឧបសគ្គអីក៏ដោយក្នុងជីវិតរបស់យើងព្រះអង្គអាចបំផ្លាស់បំប្រែវាឲ្យទៅជាការល្អវិញបានទាំងអស់ដល់អស់អ្នកដែលស្រឡាញ់ព្រះអង្គឆ្នាំ2019នេះមានស្អីគេខ្លះដែលយើងគិតថាអាក្រក់កើតឡើងក្នុងជីវិតរបស់យើងថ្វាយវាទៅដល់ព្រះអង្គថ្វាយទៅដល់ព្រះអង្គគុំជ្រើសរើសរស់នៅពីក្រោយវាពីព្រោះរើសនៅរស់នៅពីក្រោយវាយើងអត់អាចបានទទួលបន្ទុកអានៅខាងមុខពងដែលនៅខាងមុខដែលព្រះអង្គរៀបចំគុំជ្រើសរើសប៉ុន្តែថ្វាយវាទៅកាន់ព្រះអង្គអនុញ្ញាតឲ្យព្រះអង្គធ្វើការនៅក្នុងភាពលំបាកឬក៏បញ្ហាឬក៏ឧបសគ្គដែលយើងជួបប្រទះឆ្នាំ2019នោះអនុញ្ញាតឲ្យព្រះអង្គប្រើប្រាស់វាคลายទៅជាជីផ្ដល់ជីវិតដល់យើងវិញអនុញ្ញាតឲ្យព្រះអង្គប្រើប្រាស់ឧបសគ្គនោះคลายទៅជាអ្វីដែលធ្វើឲ្យយើងកាន់តែរឹងមាំជាងមុនកាន់តែខ្លាំងជាងមុនហើយមិនមែនត្រឹមតែខ្លាំងជាងមុនគ្រាន់បើជាងមុនយើងអាចប្រើប្រាស់ឧបសគ្គអាក្រក់របស់យើងคลายទៅជាប្រពរជួយដល់អ្នកដទៃទៀតកុំឲ្យគេឆ្លងកាត់ដូចយើងឬជួយអ្នកអស់អ្នកដែលឆ្លងកាត់ដូចយើងឲ្យមានជ័យជំនះហើយងើបឡើងវិញដែរអេមែនសូមប្រាប់គ្នាទៅវិញទៅមកថាកុំខ្ជះខ្ជាយអ្វីដែលអាក្រក់កើតឡើងក្នុងជីវិតរបស់អ្នកកុំខ្ជះខ្ជាយឲ្យសោះប្រាប់ម្នាក់ទៀតថាព្រះអង្គមិនមែនជាព្រះដែលខ្ជះខ្ជាយទេប្រើទាំងអស់ព្រះអង្គអាចប្រើទាំងអស់មិនថាការល្អមិនថាការអត់ល្អព្រះអង្គមិនមែនជាព្រះដែលខ្ជះខ្ជាយបាយវាទៅកាន់ព្រះអង្គហើយចាំមើលតើតើព្រះអង្គនឹងធ្វើអីខ្លះតាមរយៈកិច្ចការដែលយើងគិតថាអាក្រក់នោះនៅក្នុងជីវិតអស់លោកបងប្អូនឆ្នាំ2020អស់លោកបងប្អូនប្រកាសជាភ្ញាក់ផ្អើលថាវ៉ាវព្រះអង្គពិតជាធ្វើការអស្ចារ្យព្រះអង្គពិតជាអាចបំផ្លាស់បំប្រែការអាក្រក់សោះនៅក្នុងជីវិតរបស់ខ្ញុំคลายទៅជាកម្លាំងដល់ខ្ញុំคลายជាប្រពរដែលអាចជួយដល់អ្នកដទៃបានទៀតអេមែនខទី14ខ្ញុំរត់តម្រង់ទៅរកទិសដៅដើម្បីបានទទួលរង្វាន់ពីព្រះអង្គម្ចាស់អ្វីដែលព្រះអង្គបានត្រាស់ហៅខ្ញុំពីស្ថានបរមសុខឲ្យទទួលរួមជាមួយនឹងព្រះគ្រីស្ទដូច្នេះយើងទាំងអស់គ្នាដែលជាមនុស្សគ្រប់លក្ខត្រូវតែមានគំនិតបែបនេះឯងប្រសិនបើបងប្អូនមានគំនិតផ្សេងត្រង់ចំណុចណាមួយព្រះជាម្ចាស់មកជាបំភ្លឺបងប្អូនឲ្យដឹងមិនខានទោះបីជាយើងដល់ត្រឹមណាក៏ដោយយើងនៅតែរត់ទៅមុខឆ្ពោះទៅទិសដៅដដែលលោកពូក៏ចង់និយាយថានៅខាងមុខរបស់ខ្ញុំមានកាដូមានអំណោយមានរង្វាន់ដ៏ថ្លៃថ្លាទោះបីមានរឿងអីកើតឡើងក៏ដោយខ្ញុំនៅតែរត់ទៅមុខខ្ញុំនៅតែរត់ទៅមុខពីខទី12រហូតដល់ខទី21យើងនឹងលើពាក្យដដែលដដែលឲ្យឈ្មោះទៅមុខរត់ទៅមុខតម្រង់ទៅមុខទៅកាន់ទិសដៅជាពាក្យអត្តន័យដដែលប៉ុន្តែលោកពូចង់បញ្ជាក់មែនទែនថានៅខាងមុខប្រសើរជាងកុំជាប់ពេលបច្ចុប្បន្នកុំជាប់ក្នុងឆ្នាំ2019ប្រសិនបើយើងមិនប្រយ័ត្ននាឡិកាចូលឆ្នាំក្នុងឆ្នាំថ្មីតែជីវិតរបស់យើងរស់នៅក្នុងឆ្នាំចាស់ពីព្រោះអត់មានអីផ្លាស់ប្រែនៅក្នុងជីវិតរបស់យើងនាឡិកាលោតចូលឆ្នាំ2020យើងរស់នៅក្នុងនាឡិកា2020ប៉ុន្តែជីវិតរបស់យើងអ្វីទាំងអស់កើតឡើងក្នុងជីវិតរបស់យើងនៅឆ្នាំ2019ដដែលអត់មានអីផ្លាស់ប្រែលោកពូក៏ចង់បញ្ជាក់ទៅកាន់គ្រូបោសាថាគុំ
គុំរស់នៅដដែលខ្ញុំមកដល់សពថ្ងៃនេះខ្ញុំនៅចាត់ទុកថាខ្ញុំអត់ទាន់ទៅដល់ទីដៅរបស់ខ្ញុំហើយអត់ទាន់បានគ្រប់លក្ខណៈដូចព្រះអង្គគាត់ប្រហាទ័យដូច្នេះមានច្រើនទៀតដូច្នេះមានអ្វីៗដែលល្អល្អនៅខាងមុខខ្ញុំអាចទទួលគេមកដករួមជាមួយនឹងព្រះគ្រីស្ទដែលព្រះអង្គបម្រុងទុកសម្រាប់ខ្ញុំស្អីដែលល្អល្អដែលព្រះអង្គបម្រុងទុកខ្ញុំមានសិទ្ធិទទួលប៉ុន្តែខ្ញុំត្រូវទៅមុខខទី17បងប្អូនអើយចូលយកតម្រាប់តាមខ្ញុំចូលសម្លឹងមើលអស់អ្នកដែលរស់នៅស្របតាមគំរូដែលយើងបានដាក់ឲ្យបងប្អូនឃើញនោះហើយនោះទៅខ្ញុំធ្លាប់បានជម្រាបបងប្អូនជារឿយៗមកថាហើយនៅពេលនេះទៀតខ្ញុំក៏សូមជម្រាបទាំងទឹកភ្នែកថាមានបងប្អូនជាច្រើនរស់នៅជាសត្រូវនិងឈើឆ្កាងលោកពូគាត់និយាយថាខ្ញុំធ្លាប់ប្រាប់រឿយៗខ្ញុំប្រាប់អស់លោកបងប្អូនថាគុំនៅកន្លែងដដែលគុំរស់នៅដោយសាមញ្ញដដែលឥឡូវខ្ញុំសូមប្រាប់ម្ដងទៀតហើយម្ដងនេះខ្ញុំប្រាប់ទាំងទឹកភ្នែកនៅពេលដែលគាត់សរសេរសបុត្រនេះគាត់បញ្ជាក់ម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតការដែលគំរោះនៅដដែលរស់នៅសម្រាប់ព្រះគ្រីស្ទរស់នៅប្រកបដោយសេរីរុងរឿងរបស់ព្រះអង្គរស់នៅដោយពេញលក្ខណៈរស់នៅដោយទទួលទិសដៅដោយព្រះអង្គគាត់ប្រហាទ័យហើយលើកនេះគាត់ប្រាប់ម្ដងទៀតប្រាប់ទាំងទឹកភ្នែកដោយសារមានបងប្អូនមួយចំនួនរស់នៅជាសត្រូវប្រឆាំងនឹងឈើឆ្កាងរបស់ព្រះគ្រីស្ទប្រឆាំងនឹងឈើឆ្កាងរបស់ព្រះគ្រីស្ទមិនមែនមានន័យថាប្រឆាំងនឹងឈើដែលព្រះគ្រីស្ទសង្កត់លើមែនទេប៉ុន្តែការប្រឆាំងនឹងឈើឆ្កាងរបស់ព្រះគ្រីស្ទចង់សំដៅថាប្រឆាំងនឹងអ្វីៗទាំងអស់ដែលព្រះអង្គបានដោះស្រាយឲ្យយើងដែលព្រះអង្គបានជួយយើងនៅលើឈើឆ្កាងពេលដែលព្រះអង្គសង្កត់នៅលើឈើឆ្កាងមានអីកើតឡើងព្រះអង្គដោះស្រាយលើថ្លៃអំពើបាបរបស់យើងព្រះអង្គបង់ថ្លៃអំពើបាបរបស់យើងយើងមានសេរីភាពយើងរួចផុតពីបណ្ដាសានៃអំពើបាបព្រះអង្គក៏ប្រទានជួយយើងដើម្បីក្នុងព្រះគម្ពីរបានចែងថាដោយសារស្នាមបួសរបស់លោកយើងបានជាសះស្បើយពីគ្រប់ទាំងជំងឺគ្រប់ទាំងមេរោគយើងទទួលគ្រប់បែបយ៉ាងទាំងអស់ពីប្រពោរបស់ព្រះអង្គក្នុងព្រះគម្ពីរចែងថាអ្នកណារួមជាមួយព្រះអង្គនឹងទទួលប្រពោររបស់លោកអាប់រ៉ាហាំដែរប្រពោរយ៉ាងលើសលប់ដែលព្រះអង្គក៏ប្រទានធ្វើក្នុងជីវិតរបស់គេលោកពោលថាខ្ញុំប្រៀបរាប់ទាំងទឹកភ្នែកដែលគេមិនទទួលព្រះអង្គគេមិនទទួលយកអ្វីដែលព្រះអង្គបានបង់ថ្លៃឲ្យគេគេរស់នៅដោយប្រឆាំងទាស់ជាមួយនឹងអ្វីដែលព្រះអង្គបានដោះស្រាយហើយនៅលើឈើឆ្កាងខ្ញុំគាត់ថាខ្ញុំសោកស្ដាយទីបំផុតអ្នកទាំងនោះត្រូវវិនិច្ឆ័យអន្តរាយគេយកក្រពះធ្វើជាព្រះយកក្រពះធ្វើជាព្រះមិនមែនសំដៅថាយើងថ្វាយបង្គំក្រពះឬរូបដាក់រូបក្រពះហើយថ្វាយបង្គំទេមែនទេយកក្រពះធ្វើជាព្រះមានន័យថាម៉េចមួយថ្ងៃមួយថ្ងៃគេគិតតែពីរឿងហូបចុកមុខរបរគ្រប់បែបយ៉ាងធ្វើការគ្រប់បែបយ៉ាងគិតតែពីរឿងដោះស្រាយមកកែដោះស្រាយមកកាពះដោះស្រាយមកគ្រាអត់បានសម្លឹងមើលអ្វីដែលព្រះអង្គបានដោះស្រាយហើយអ្វីដែលព្រះអង្គក៏ប្រទានជួយអ្វីដែលព្រះអង្គដាក់នៅខាងមុខដើម្បីដល់ជីវិតប្រយោជន៍ដល់ជីវិតរបស់គេហើយនឹងប្រយោជន៍ដល់អស់អ្នកដែលនៅជុំវិញខ្លួនគេនៅពេលខ្ញុំនិយាយអស់អ្នកដែលនៅជុំវិញខ្លួនគេខ្ញុំសំដៅទៅលើអស់លោកបងប្អូនដែលមានគ្រួសារយើងមានប្តីមានប្រពន្ធមានកូនមានមិត្តភ័ក្តិមានក្រុមគ្រួសារមានទីក្រុងរបស់យើងព្រះអង្គក៏ប្រទានប្រើប្រាស់ជីវិតរបស់យើងខ្លាយទៅជាប្រពោរបស់ព្រះអង្គអញ្ចឹងបានលោកពូគាត់និយាយថាខ្ញុំនៅខាងព្រះគ្រីស្ទខ្ញុំនៅរត់ទៅមុខពីព្រោះព្រះគ្រីស្ទតើអ្នកចាប់ខ្ញុំខ្ញុំទទួលយកអ្វីដែលឈើឆ្កាងបានដោះស្រាយហើយអ្វីដែលព្រះគ្រីស្ទបានដោះស្រាយនៅលើឈើឆ្កាងហើយដោយសារតែព្រះគ្រីស្ទបានដោះស្រាយបញ្ហាជាច្រើនរបស់ខ្ញុំនៅលើឈើឆ្កាងឥឡូវខ្ញុំអាចរត់ទៅមុខបានប៉ុន្តែគួរឲ្យស្ដាយមានមនុស្សមួយចំនួនអត់ទទួលយកមានមនុស្សមួយចំនួនដែលបដិសេធហើយជោគវាសនាគេគ្រាន់តែវិនាសហើយយកកាពះមកធ្វើជាព្រះគិតពីរឿងគ្រាន់តែរស់នៅមកគ្រាយកគេខ្មាស់មកធ្វើជាកិត្តិយស
ហើយគិតតែពីអ្វីៗដែលមាននៅលើផែនដីនេះតែប៉ុណ្ណោះគិតខ្លីរីឯយើងវិញមាតុភូមិរបស់យើងនៅស្ថានបរមសុខហើយយើងទន្ទឹងរង់ចាំព្រះសង្គ្រោះគឺព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទយើងពីស្ថាននោះមកព្រះអង្គនឹងបំផ្លាស់បំប្រែរូបកាយដ៏ថោកទាបយើងនេះសូមឲ្យលោកបងប្អូនបានងាកមើលខ្លួនរបស់លោកបងប្អូនតិចរូបកាយយើងបាទលោកបងនិយាយពីរូបកាយហ្នឹងណាបាទរូបកាយថោកទាបនេះមិនមែនសំដៅទៅលើការលោកគាត់ជេរណាមែនទេមែនគាត់ជេរបថោកឯងគាត់ចង់និយាយថារូបកាយដែលទ្រុឌទ្រោមរូបកាយដែលខ្វះសេរីល្អរូបកាយដែលមានជំងឺនេះក្នុងព្រះគម្ពីរចែងថារូបកាយនេះនឹងស្លាប់ទៅប៉ុន្តែថ្ងៃណាមួយព្រះអង្គនឹងឲ្យដីព្រះអង្គនឹងឲ្យសមុទ្របកគលរូបកាយនេះត្រឡប់មកវិញហើយព្រះអង្គបំផ្លាស់បំប្រែរូបកាយថ្មីព្រះអង្គឲ្យរូបកាយថ្មីអេមែនអញ្ចឹងលោកពូគាត់រំលឹកពីកិច្ចការនេះព្រះអង្គនឹងបំផ្លាស់រូបកាយដ៏ថោកទាបរបស់យើងនេះរូបកាយដែលមានជំងឺយើងនេះរូបកាយដែលចេះឈឺចាប់យើងនេះឲ្យបានដូចជាប្រកាយប្រកបដោយសេរីរុងរឿងរបស់ព្រះអង្គឲ្យដូចប្រកាយរបស់ព្រះអង្គឲ្យដូចរូបកាយរបស់ព្រះអង្គរូបកាយរបស់ព្រះអង្គយ៉ាងម៉េចគឺនៅពេលដែលព្រះអង្គមានបជនរស់ឡើងវិញព្រះអង្គមានរូបកាយថ្មីប្រកាយដែលពោពេញទៅដោយសេរីល្អហើយលោកពូក៏និយាយថាព្រះអង្គនឹងឲ្យយើងរូបកាយហ្នឹងឯងរូបកាយដែលព្រះអង្គផ្ទាល់កំពុងតែនិយាយជាមួយមនុស្សហើយព្រះអង្គថាទៅទីក្រុងមួយទៀតបាត់ចេញទៅមកកន្លែងទៀតហ្មងគេបិទវាចិត្តព្រះអង្គដើរទម្លុះជាងចូលមកព្រះអង្គថា Hello Hello Peace សេចក្តីសុខសាន្តដល់អ្នករាល់គ្នាលោកពូក៏ថារូបកាយហ្នឹងឯងដែលព្រះអង្គនឹងប្រទានឲ្យយើងម្នាក់ម្នាក់ដោយបាក់សំទោសដោយបានដូរព្រះកាយប្រកបដោយសេរីរុងរឿងនឹងដោយមហិទ្ធិឫទ្ធិដែលធ្វើឲ្យព្រះអង្គបានបង្ក្រាបលើអ្វីៗទាំងអស់ឲ្យនៅក្រោមអំណាចរបស់ព្រះអង្គលោកពូគាត់ប្រាប់គ្រូបរិស័ទម្ដងទៀតមិនមែនគ្រាន់តែរស់នៅសម្រាប់ដោះគ្រានៅលើផែនដីប៉ុន្តែចូលរស់នៅដោយសំឡឹងទៅលើភាពអកលជនិតរស់នៅដោយសំឡឹងមើលឃើញទិសដៅដែលព្រះអង្គគាត់បហាតីយោយើងទៅកាន់កន្លែងនោះជាមាតុភូមិពិតប្រាកដកន្លែងនោះជាកន្លែងដែលយើងត្រូវឈប់ពិតប្រាកដអស់លោកបងប្អូនប្រមាណអ្នកធ្លាប់ជិះឡានក្រុងនៅក្នុងពេញហើយបើអស់លោកបងប្អូនមើលឡានក្រុងគេមានខ្សែចាប់ផ្ដើមហើយមានខ្សែបញ្ចប់គេមែនទេគ្រប់ឡានក្រុងទាំងអស់បើមានឡានក្រុងណាមួយអត់មានខ្សែបញ្ចប់កុំឡើងជិះឲ្យសោះឡានក្រុងនោះមិនមែនបោះរត់ទេព្រោះឡានក្រុងបោះរត់គេមានកន្លែងស្តុកសូមប្រាប់គ្នាទៅវិញទៅមកថាយើងឈប់នៅអាក្រោយគេបំផុតសូមកុំចោះពាក់កដាលទីអេមែនកុំចោះពាក់កដាលទីចោះនៅកន្លែងចុងក្រោយបំផុតលោកពូគាត់និយាយថាគោលដៅរបស់ខ្ញុំគឺមាតុភូមិដែលនៅអស់កលជានិច្ចជាមួយនឹងព្រះគ្រីស្ទទោះបីជាខ្ញុំស្លាប់ឥឡូវក៏ខ្ញុំចំណេញដែរពីព្រោះខ្ញុំបានទៅជួបព្រះដែលខ្ញុំបម្រើព្រះដែលខ្ញុំមានទំនាក់ទំនងព្រះដែលជួយខ្ញុំហើយពេលនោះខ្ញុំបានសម្រាករហូតជាមួយនឹងព្រះអង្គហើយខ្ញុំរស់នៅជាមួយព្រះអង្គទាំងសប្បាយទាំងរីករាយលោកពូថាបើសិនខ្ញុំស្លាប់ឥឡូវបើគេគប់ដុំថ្មសម្លាប់ខ្ញុំឥឡូវបើសិនខ្ញុំជាប់គុកហើយខ្ញុំជាប់គុករហូតដល់ខ្ញុំស្លាប់ឥឡូវក៏ខ្ញុំចំណេញដែរអត់អីទេតែបើសិនជាខ្ញុំរស់នៅក៏ចំណេញដែរក្នុងការខ្ញុំនាំដំណឹងល្អទៅកាន់សាសដតីអ្នកដតីផ្សេងទៀតចំណេញទៅវិញលោកពូគាត់និយាយថារបៀបដែលគាត់មើលមកកាន់ជីវិតរបស់គាត់ទោះបីខ្ញុំមានឧបសគ្គរហូតដល់បាត់បង់ជីវិតអត់អីទេពីព្រោះមាតុភូមិខ្ញុំនៅនគរឋានសួគ៌មាតុភូមិខ្ញុំមិនមែននៅលើផែនដីផងមែនលោកពូថាចុះគាត់ស្ដីឲ្យគេថាគេគិតរឿងកាពះធ្វើជាព្រះឲ្យចុះគាត់អត់គិតកាពះទេគាត់ក៏គិតកាពះដែរគាត់ហូបដែរប៉ុន្តែកាពះមិនមែនជាព្រះរបស់គាត់គាត់ក៏ប្រកបមុខរបរដែរប៉ុន្តែគាត់មិនប្រកបមុខរបរដើម្បីថ្វាយគុំមុខរបរនោះគាត់មិនគាត់ក៏ប្រកបមុខរបរដែរប៉ុន្តែគាត់មិនមែនប្រកបមុខរបរនោះដើម្បីទាញយកប្រយោជន៍តខ្លួនរបស់គាត់
គាត់ប្រកបមុខរបរនោះដើម្បីឲ្យមុខរបរនោះคล้ายទៅជាយានក្នុងការនាំគាត់នាំដំណឹងល្អទៅកាន់អ្នកដទៃផ្សេងទៀតអស់លោកបងប្អូនដឹងទេព្រះអង្គគាត់ប្រហារតីប្រទានពរដល់មុខរបរអស់លោកបងប្អូនទាំងអស់គ្នាព្រះអង្គអត់តន់ចប់ក្នុងការធ្វើការជាមួយយើងលោកពោគាត់និយាយនៅក្នុងខទី10ខ្ញុំឡើងមកលើវិញគាត់និយាយថាបំណងរបស់ខ្ញុំគឺចង់ស្គាល់ព្រះគ្រីស្ទបំណងរបស់ខ្ញុំចង់ស្គាល់ព្រះគ្រីស្ទនិងស្គាល់រាធានុភាពដែលព្រះអង្គដែលបានប្រោះព្រះអង្គឲ្យមានប្រជជនរស់ឡើងវិញគាត់និយាយថាខ្ញុំចង់ស្គាល់ព្រះគ្រីស្ទថែមទៀតយើងថាលោកពោគាត់ជាមនុស្សដែលប្រោះអ្នកជំងឺឲ្យបានជាសះស្បើយគាត់ដេញអារក្សគាត់ដាំក្រុមជំនុំព្រះអង្គធ្វើការអស្ចារ្យជាច្រើនគាត់ជាប់គុកជាប់ច្រវាក់ព្រះអង្គជួយគាត់ពាក់កដាលយប់ព្រះអង្គបែកគុកឲ្យគាត់ព្រះអង្គជួយគាត់គ្រប់បែបយ៉ាងគាត់ថាខ្ញុំនៅចង់ស្គាល់ព្រះអង្គថែមទៀតហើយខ្ញុំចង់ស្គាល់រាធានុភាពដែលជួយព្រះអង្គឲ្យមានប្រជជនរស់ឡើងវិញនោះខ្លាំងថែមទៀតលោកពោជាមនុស្សម្នាក់ដែលមានបទពិសោធន៍ជាមួយព្រះអង្គស្គាល់ព្រះអង្គហើយមានបទពិសោធន៍រាធានុភាពដែលព្រះអង្គប្រើប្រាស់ក្នុងជីវិតរបស់គាត់គាត់និយាយថានៅមានថែមទៀតអស់លោកបងប្អូនដឹងទេនៅក្នុងកិច្ចការទាំងឡាយដែលអស់លោកបងប្អូនធ្វើព្រះអង្គចង់ឲ្យអស់លោកបងប្អូនស្គាល់ព្រះអង្គថែមទៀតហើយព្រះអង្គគាត់បាទទៅអស់លោកបងប្អូនភ្លក់រសជាតិរិទ្ធបារិហារបស់ព្រះអង្គព្រះអង្គគាត់បាទទៅអស់លោកបងប្អូនទទួលស្គាល់ថាព្រះអង្គនឹងប្រើប្រាស់អស់លោកបងប្អូនការអស្ចារ្យក្នុងជីវិតអស់លោកបងប្អូននឹងកើតមានឡើងនេះគឺជាមូលហេតុដែលធ្វើឲ្យលោកពោគាត់និយាយថាខ្ញុំនឹងរត់ទៅមុខទៀតពីព្រោះខ្ញុំចង់ស្គាល់ព្រះអង្គហើយរាធានុភាពរបស់ព្រះអង្គផ្ទាល់នៅក្នុងសភៅយូអែលជំពូកទី2ខទី28និងខទី29យើងជាព្រះអម្ចាស់ជាព្រះរបស់អ្នករាល់គ្នាក្រៅពីយើងគ្មានព្រះណាផ្សេងទៀតនោះទេពេលនោះប្រជាជនរបស់យើងនឹងលែងអាម៉ាស់ទៀតហើយព្រះអម្ចាស់នឹងចាក់បង្ហូរព្រះវិញ្ញាណលើមនុស្សទាំងអស់ព្រះអម្ចាស់មានព្រះបន្ទូលថាក្រោយមកទៀតយើងនឹងចាក់បង្ហូរព្រះវិញ្ញាណរបស់យើងមកលើមនុស្សទាំងអស់កូនប្រុសកូនស្រីរបស់អ្នករាល់គ្នានឹងថ្លែងព្រះបន្ទូលពួកចាស់ទុំរបស់អ្នករាល់គ្នានឹងយល់សុបិននិមិត្តហើយពួកយុវជននឹងនិមិត្តឃើញការអស្ចារ្យក្រោយមកទៀតសូមបីតអ្នកបម្រើប្រុសស្រីបម្រើប្រុសស្រីក៏យើងចាក់បង្ហូរព្រះវិញ្ញាណរបស់យើងលើពួកគេដែរព្យាការីយូអែលបានថ្លែងព្រះបន្ទូលនេះនៅក្នុងសភៅកិច្ចការលោកពេត្រុសបានចេញមកឲ្យប្រាប់ប្រជាជនដែលចោទពួកគេថាពួកគេស្វឹងទាំងព្រលឹមលោកពេត្រុសគាត់និយាយថាអត់ទេព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គកំពុងតែបំពេញក្នុងជីវិតរបស់យើងដោយព្យាការីយូអែលបានថ្លែងថាព្រះអង្គនឹងចាក់បង្ហូរព្រះវិញ្ញាណរបស់ព្រះអង្គបើជាអស់លោកបងប្អូនមួយចំនួនថាឆ្នាំ2020កាន់តែមកដល់វ័យរបស់ខ្ញុំកាន់តែចាស់ខ្ញុំសូមប្រាប់អស់លោកបងប្អូនអស់គ្នាមួយម៉ាត់គុំមានអារម្មណ៍ថាចាស់ហើយអញ្ចឹងយើងជឿព្រះអង្គអីទេប៉ុនកិច្ចការឲ្យក្មេងៗធ្វើទៅខ្ញុំមិនដឹងជាស្លាប់ថ្ងៃណាទេព្រះអង្គហើយស្លាប់ថ្ងៃណាក៏ថ្ងៃហ្នឹងទៅដូចតែលោកពោអញ្ចឹងអត់ទេនំព្រះពីបានចែងថាពួកចាស់ទុំរបស់អ្នករាល់គ្នានឹងយល់សុបិននិមិត្តពាក្យថាយល់សុបិននិមិត្តកន្លែងនេះមិនមែនមានន័យថាថ្ងៃចុងបញ្ចប់យើងនឹងចាក់បង្ហូរព្រះវិញ្ញាណយើងចាស់ទុំរបស់អ្នករាល់គ្នានឹងដេកយល់សពរហូតមែនទេយល់សុបិនកន្លែងនេះមិនមែនដេកយល់សពទេយល់សុបិនកន្លែងនេះមានន័យថាយើងកាន់តែចាស់សັບតែព្រះអង្គឲ្យនិមិត្តថ្មីមកក្នុងជីវិតរបស់យើងយើងកាន់តែចាស់សັບដាំព្រះអង្គឲ្យហេតុផលថ្មីដែលយើងត្រូវរស់នៅយើងកាន់តែចាស់ព្រះអង្គកាន់តែឲ្យអីមួយទៀតដែលយើងត្រូវធ្វើដល់វ័យយើងត្រូវសម្រេចហើយព្រះអង្គថាព្រះអង្គនឹងមានទៀតដើម្បីជួយយើងដល់វ័យប៉ុណ្ណឹងក៏ដោយព្រះអង្គនៅចង់ជួយយើងថែមទៀតព្រះអង្គតែងតែមានអីថ្មីដូច្នេះអ៊ំចាស់ចាស់នៅទីនេះចូលកុំអស់សង្ឃឹមអេមែន
ទទួលសុបិននិមិត្តមកពីព្រះអង្គសម្រាប់ឆ្នាំ2020ព្រះអង្គក៏ប្រាថ្នាប្រាស់ប្រាស់អ៊ំចាស់ចាស់សម្រាប់ព្រះរាជរបស់ព្រះអង្គហើយយុវវ័យក៏ថាខ្ញុំរួចខ្លួនហើយអញ្ចឹងបើអ៊ំចាស់ចាស់អ្នកទទួលសុបិននិមិត្តពួកយុវជនយុវវ័យនឹងនិមិត្តឃើញការអស្ចារ្យយើងនឹងឃើញការអស្ចារ្យកើតចេញពីដៃរបស់យើងយុវវ័យព្រះអង្គក៏ប្រាថ្នាប្រាស់អ្នកជំងឺឲ្យបានជាសះស្បើយតាមរយៈការយើងដាក់ដៃអធិដ្ឋានឲ្យអ្នកជំងឺយុវវ័យព្រះអង្គក៏ប្រតិប្រើប្រាស់យើងទាំងអស់គ្នាវិញយើងទាំងអស់គ្នាបងប្អូនទាំងអស់គ្នាដេញអរិយចេញពីអ្នកដែលវាសង្កត់សង្កិនយុវវ័យគឺជាមនុស្សដែលអធិដ្ឋានឲ្យរើភ្នំមួយចេញបានអេមែនកាន់តែយូរកាន់តែចាស់កាន់តែខ្លាំងនៅក្នុងព្រះអង្គនៅគ្រាចុងក្រោយបំផុតមិនថាចាស់មិនថាក្មេងមិនថាអ្នកបម្រើសម័យនេះយើងថាខ្ញុំលោកគ្រូខ្ញុំអត់មានអ្នកបម្រើទេលោកគ្រូចុះបុគ្គលិកយើងបុគ្គលិកហ្នឹងហើយអ្នកបម្រើសូម្បីតែបុគ្គលិកយើងក៏ព្រះអង្គក៏ប្រហាតៃប៉ះពាល់ដែរតាមរយៈជីវិតរបស់យើងព្រះអង្គក៏ប្រតិចាក់បង្ហូរព្រះវិញ្ញាណរបស់ព្រះអង្គនៅលើជីវិតរបស់គេដែរអស់លោកបងប្អូនមួយចំនួនបែរជាគិតថាលោកគ្រូខ្ញុំគ្រាន់តែអ្នករស់ស៊ីខ្ញុំគ្រាន់តែជាអាជីវករខ្ញុំគ្រាន់តែជាអ្នកដែលធ្វើការការយ៉ាងឡាយគ្រូខ្ញុំគ្រាន់តែជា HR manager គ្រូខ្ញុំគ្រាន់តែជា branch managerខ្ញុំចង់ប្រាប់អស់លោកបងប្អូនអស់គ្នាថាអស់លោកបងប្អូននៅទីនោះជាភ្នាក់ងារចម្លងរធានុភាពរបស់ព្រះអង្គទៅកាន់កន្លែងការងារនោះផ្ទាល់តែម្ដងអេមែនឆ្នាំ2020នេះព្រះអង្គក៏ប្រទីបប្រាស់ប្រាស់យើងព្រះអង្គក៏ប្រហែលទៅឲ្យយើងคล้ายទៅជាអ្នកនាំប្រវត្តិមានរបស់ព្រះអង្គនាំព្រះរាជរបស់ព្រះអង្គនាំការអស្ចារ្យនាំនៅលក្ខណៈដែលព្រះអង្គចង់ឲ្យយើងคล้ายទៅជានៅកន្លែងដែលយើងនៅប្រយោជន៍ជាប្រពរដល់យើងហើយដល់ជីវិតអ្នកដទៃអេមែនសូមចាំព្រះអង្គក៏ប្រហារតីជួយយើងដើម្បីឲ្យយើងទៅដល់ទីដៅដែលព្រះអង្គបានដៅទុកឲ្យយើងហើយមិនត្រឹមប៉ុណ្ណោះជួយយើងឲ្យคล้ายទៅជាមនុស្សដែលព្រះអង្គក៏ប្រទៅយើងคล้ายទៅជាមានលក្ខណៈគុំអនុញ្ញាតឲ្យអតីតកាលទាញយើងថយក្រោយជ្រើសរើសចេញមកមុខជ្រើសរើសឆ្ពោះទៅមុខជានិច្ចអេមែនប៉ះសិនអស់លោកបងប្អូនជាអ្នកតន្ត្រីករជាសិល្បករព្រះអង្គក៏ប្រហារតីប្រើប្រាស់អស់លោកបងប្អូននៅក្នុងវិស័យនេះហើយនាំការអស្ចារ្យចូលទៅកាន់អ្នកដែលនៅក្នុងវិស័យនេះផងដែរបើសិនជាអស់លោកបងប្អូនជាគ្រូពេទ្យជាវេជ្ជបណ្ឌិតព្រះអង្គក៏ប្រតិធ្វើការអស្ចារ្យតាមរយៈជំនាញរបស់អស់លោកបងប្អូនទាំងអស់គ្នាបើសិនអស់លោកបងប្អូនមួយចំនួនថាខ្ញុំគ្រាន់តែជាម្ដាយខ្ញុំគ្រាន់តែជាយាយនៅផ្ទះមើលចៅខ្ញុំចង់ប្រាប់អស់លោកបងប្អូនទាំងអស់គ្នាថាព្រះអង្គក៏ប្រតិប្រើប្រាស់អ្នកម្ដាយអ្នកម្ដាយនៅក្នុងក្រុមជំនុំឲ្យคล้ายទៅជាម្ដាយដែលចំបីបាច់ថែរក្សាកូនដែលមានលក្ខណៈដូចដាវីតកូនដែលមានលក្ខណៈដូចដានីយ៉ែលបើព្រះអង្គត្រាស់ហៅយើងឲ្យធ្វើជាគ្រាន់តែជាយាយមើលចៅព្រះអង្គក៏តែយើងមើលចៅคล้ายទៅជាប្រពរទៅដល់ចៅចៅរបស់យើងអេមែនខ្ញុំចង់លើកទឹកចិត្តអស់លោកបងប្អូនទាំងអស់គ្នាឈានជំហាននៅក្នុងការដែលស្គាល់ព្រះគ្រីស្ទច្រើនជាងមុនដើម្បីឲ្យយើងស្គាល់ព្រះអង្គកាន់តែច្រើនជាងមុនហើយដើម្បីឲ្យយើងមានបទពិសោធន៍រធានុភាពដែលព្រះអង្គប្រើប្រាស់នៅក្នុងជីវិតរបស់យើងមានរធានុភាពដែលព្រះអង្គធ្វើនៅក្នុងជីវិតរបស់យើងនៅក្នុងក្រុមជំនុំជីវិតថ្មីយើងលើកទឹកចិត្តឲ្យសមាជិកក្រុមជំនុំជីវិតថ្មីបដិញ្ញាចិត្តអធិដ្ឋានសម្រាប់12ថ្ងៃនៃការអធិដ្ឋានយើងលើកទឹកចិត្តសមាជិកក្រុមជំនុំឲ្យចាប់ដើមចេះអធិដ្ឋានហើយយើងនឹងរៀបចំកាតមួយនេះជូនទៅដល់លោកអស់បងប្អូនអស់គ្នានៅសប្តាហ៍ក្រោយដាក់នៅក្នុងកាពីអធិដ្ឋានសម្រាប់ក្រុមជំនុំអធិដ្ឋានសម្រាប់ខ្លួនឯងអធិដ្ឋានសម្រាប់ក្រុមគ្រួសារអធិដ្ឋានសម្រាប់ទីក្រុងភ្នំពេញអធិដ្ឋានសម្រាប់ព្រះរាជាចក្រកម្ពុជាអធិដ្ឋានសម្រាប់មន្ត្រីរាជការគ្រប់ជាន់លំដាប់ថ្នាក់អធិដ្ឋានឲ្យពួកគាត់អធិដ្ឋានគ្រប់បែបយ៉ាងដែលព្រះអង្គដាក់នៅក្នុងជីវិតរបស់យើង
ចូលបង្កើតទម្លាប់នៃការរីកចម្រើនឡើងរីកចម្រើនឡើងទាំងក្នុងការអធិដ្ឋានរីកចម្រើនឡើងទាំងក្នុងព្រះបន្ទូលដែរនៅក្នុងក្រុមជំនុំជីវិតថ្មីយើងរៀបចំកម្មវិធីនេះជំហានទាំងយើងហៅថាជំហានទាំង3ដែលជួយឲ្យលោកបងប្អូនទាំងអស់គ្នាបានរីកចម្រើនឡើងនៅក្នុងព្រះអង្គលោកប៉ូលគាត់រំលឹកម្ដងហើយម្ដងទៀតជួយគ្រឹះបរិស័ទប្រាថ្នាការរីកចម្រើនឡើងយកគំរូតាមខ្ញុំខ្ញុំមកដល់ប៉ុណ្ណេះហើយខ្ញុំអត់ទាន់ទៅដល់ទិសដៅនៅឡើយទេហើយកាតនេះយើង design មកដាក់ត្រឹមប្រព័ន្ធលក្ខណៈនាមប័ណ្ណដើម្បីឲ្យលោកបងប្អូនអាចដាក់តាមក្បប់លុយបានមុនបាយមើលមួយថ្ងៃមើល3ដងខ្ញុំនិយាយលេងទេប៉ុន្តែដាក់ដើម្បីឲ្យលោកបងប្អូនឃើញកាន់តែញឹកញាប់កាន់តែល្អដើម្បីជួយរំលឹកយើងនៅក្នុងការស្រេកឃ្លានការរីកចម្រើនឡើងនៅក្នុងព្រះអង្គអេមែនបងអស់លោកបងប្អូនអត់ដែររៀនថ្នាក់ជីវិតផ្លាស់ប្រែថ្នាក់មគ្គទេសដែលថ្នាក់ទី1នៃថ្នាក់មគ្គទេសឈ្មោះហៅថាជីវិតដែលផ្លាស់ប្រែបងអស់លោកបងប្អូនអត់ដែររៀនថ្នាក់ហ្នឹងទេចោះឈ្មោះចូលរៀននៅតុកពលមានអស់លោកបងប្អូនប្រហែលជានិយាយថាថ្នាក់ហ្នឹងអីគេគ្រូអត់ដែរលើពីមុនបើអត់ដែរលើពីមុនត្រូវម៉ាច់តែម្ដងមានន័យថាត្រូវចោះឈ្មោះម៉ាច់តែម្ដងថ្នាក់នេះនឹងជួយអស់លោកបងប្អូនអស់គ្នាស្គាល់ព្រះអង្គកាន់តែច្បាស់ថែមទៀតការដែលយើងស្គាល់ព្រះអង្គកាន់តែច្បាស់ថែមទៀតជួយយើងឲ្យកាន់តែចេះមានទំនាក់ទំនងជាមួយព្រះអង្គចូលរួមក្រុមជំនុំបើមានមិត្តភក្តិបងប្អូនរបស់យើងដែលគាត់មកគ្រីស្មាស់មកមើលក្រុមមហាកម្លាំងសំដែងគាត់បានលឺព្រះបន្ទូលព្រះអង្គម្ដងហើយប៉ះថ្ងៃនេះគាត់អត់នៅនេះទេសប្ដាហ៍ក្រោយនាំគាត់ត្រឡប់មកវិញជួយគាត់ឲ្យរីកចម្រើនឡើងដែរមិនមែនគ្រាន់តែកាត់នេះមិនមែនគាត់សម្រាប់យើងប៉ុន្តែសម្រាប់យើងដែលយល់ចេះជួយអ្នកដទៃថែមទៀតដែរអេមែនហើយខ្ញុំនឹងចែកជូនកាតនេះម្នាក់មួយម្នាក់មួយពេលដែលយើងធ្វើដំណើរចេញទៅវិញសម្រាប់អស់លោកបងប្អូនដែលទស្សនាអនឡាញអាចចូលទៅកាន់ app របស់ក្រុមជំនុំជីវិតថ្មី NLF Cambodia នៅក្នុង tab មួយឈ្មោះថាធនធានចូលទៅក្នុង tab ហ្នឹងអស់លោកបងប្អូននឹងអាចទទួលកាតនេះនៅលើ app នៅលើទូរស័ព្ទផងដែរមិនចាំបាច់តែមានតែនៅខាងក្រោមទេហើយអស់លោកបងប្អូននៅទីនេះក៏អាច download app របស់ក្រុមជំនុំជីវិតថ្មីដែរបន្ទាប់មកទៀតទទួលបទពិសោធន៍នៃក្តីស្រឡាញ់របស់ព្រះអង្គចូលរួមកិច្ចជួបជាមួយនឹងព្រះជាម្ចាស់បងអត់ដែរចូលរួមកិច្ចជួបមួយព្រះជាម្ចាស់ពីមុនមកទេចុះឈ្មោះអស់លោកបងប្អូនប្រមាណអ្នកចូលរួមកិច្ចជួបមួយព្រះជាម្ចាស់ហើយកិច្ចជួបមួយព្រះជាម្ចាស់យ៉ាងម៉េចដែរអាមែនអាមែនសម្រាប់អស់លោកបងប្អូនដែលអត់យល់ថាហេតុអីបានគេនិយាយអស់ចាដល់ពេលម៉ាច់តែម្ដងក្នុងការចុះឈ្មោះទទួលពិធីជំនុំនៅក្នុងព្រះវិញ្ញាណដ៏ពិសិដ្ឋនៅពេលយើងដាក់ដៃអធិដ្ឋានទទួលរិទ្ធានុភាពពីព្រះអង្គជើញឡើងមកខាងមុខកុំខ្លាចជំហានទី2យើងហៅថាថ្នាក់ជាសាវកថ្នាក់ជាសាវកនេះជួយគ្រឹះបរិស័ទឲ្យចេះរស់នៅដោយប្រណិប័តតាមព្រះបន្ទូលរបស់ព្រះអង្គក្នុងនាមជាសិស្សរបស់ព្រះអង្គខ្ញុំសូមបញ្ជាក់កាន់អស់លោកបងប្អូនតិចបាទនេះមានតែសិស្សរបស់ព្រះអង្គទេដែលអាចបង្កើតសិស្សអ្នកដទៃផ្សេងទៀតពីព្រោះក្នុងព្រះគម្ពីរបានចែងថាព្រះអង្គបញ្ជូនសិស្សរបស់ព្រះអង្គដើម្បីទៅបង្កើតសិស្សរបស់ព្រះអង្គខ្ញុំអាចបកប្រែឃ្លានេះមកសារទៀតថាមានតែមនុស្សពេញវ័យទេដែលអាចកើតកូនបានដែលអាចតពូជពងបានមានតែរុក្ខជាតិពេញវ័យទេដែលអាចបង្កើតផលផ្លែហើយមានគ្រាប់ពូជមានតែសัตว์ពេញវ័យទេដែលអាចបង្កើតបន្តពូជពងវាបានតែបើអត់ពេញវ័យវានឹងស្លាប់ដោយអត់មានបន្សល់អីទាំងអស់ព្រះអង្គគាត់ប្រហាទៅយើងពេញវ័យខាងឯជំនឿដែរដើម្បីឲ្យផលផ្លែនៃជំនឿរបស់យើងកើតមានឡើងក្នុងជីវិតរបស់យើងផលផ្លែទាំងអស់នោះផ្ដល់ពោដល់ជីវិតរបស់យើងផលផ្លែទាំងអស់នោះផ្ដល់ពោទៅដល់ប្តីរបស់យើងពេលដែលយើងចម្រើនឡើងក្នុងព្រះបន្ទូលរបស់ព្រះអង្គផលផ្លែនោះក៏ផ្ដល់ពោទៅដល់ប្តីរបស់យើងអស់លោកបងប្អូនជាប្តីផលផ្លែដែលអស់លោកបងប្អូនចម្រើនឡើងក្នុងព្រះអង្គក៏ផ្ដល់ពោទៅដល់ប្រពន្ធរបស់អស់លោកបងប្អូននៅក្នុងក្រុមជំនុំជីវិតថ្មីយើងរៀបចំកម្មវិធីបរិសុទ្ធពន្ធកិច្ចបរិសុទ្ធការបោះជំរំបរិសុទ្ធ
សូមបរោះទាំងអស់និយាយថាយេយេប៉ុន្តែកិច្ចបរោះនេះជួយអស់លោកបងប្អូនបានចម្រើនឡើងខ្លះទៅជាបរោះមានវីដេអូឲ្យអស់លោកបងប្អូនមានវីដេអូនៅខាងក្រោយហ៎ខ្ញុំសូមចាក់បច្ចាំងវីដេអូខ្លីតិចបាទបាទសូមចាំងចាក់វីដេអូមកផ្លែតអស់លោកបងប្អូនមួយចំនួនប្រកាសជាមានសំណួរមួយថាក្នុងវីដេអូក៏លោកគ្រូនៅខាងក្រៅក៏លោកគ្រូមិនលោកគ្រូព្រមនិយាយតែម្ដងទៅចាំបាច់ចាក់វីដេអូទៅអីចម្លើយគឺខ្ញុំចង់ចេញមុខតាមទូទស្សន៍ខ្ញុំនិយាយលេងទេខ្ញុំនិយាយលេងទេបាទប៉ុន្តែចូលឲ្យបរិសុទ្ធក្នុងក្រមជំនុំជីវិតថ្មីជាសសរសម្រាប់ព្រះរាជរបស់ព្រះជាម្ចាស់សម្រាប់ស្រុកទេសរបស់យើងអេមែនមែនគាត់សម្រាប់ក្រមជំនុំប៉ុន្តែជាសសរនៅក្នុងស្រុកទេសរបស់យើងអេមែនអ្នកដែលមានប្តីកុំភ្លេចដុកប្តីឲ្យទៅចូលរួមសិក្ខាសាលាហ្នឹងចូលរួមអាហ្នឹងចេញវិញប្តីដឹងល្អហ្មងបាទអ្នកដែលមានសង្សារបញ្ជូនសង្សារប្រុសយើងទៅដើម្បីឲ្យចេញមកវិញជាសង្សារល្អបាទបាទឋានៈទី2នេះជាឋានៈមួយទៀតជំហានមកបន្ទាប់ទៀតគឺយើងទទួលពិធីជាមួយទឹកចូលរួមថ្វាយបង្គំជាប្រចាំខ្ញុំសូមជម្រាបទៅដល់អស់លោកបងប្អូនអស់គ្នាខ្ញុំសូមនិយាយត្រង់សូមមេត្តាគុំនិយាយថាខ្ញុំអត់បានមកវិហារមួយរយៈហ្នឹងគ្រូសាមរីអត់បានថេកសួរមែនសួរសុកទុកខ្ញុំផងហើយក៏អត់និយាយថាអូខ្ញុំអត់បានមកវិហារទេមួយរយៈហ្នឹងដោយសារអ្នកដឹកនាំក្រុមកោសិកាខ្ញុំអត់ទៅតាក់ទងមកខ្ញុំអត់ទៅបានឆាតមកខ្ញុំផងឬគេអត់មកដឹកខ្ញុំទៅផងតែបើយើងចង់ទៅកន្លែងណាផ្សេងមិនបាច់គេទៅដឹកទេហើយក៏មិនបាច់ទៅគេអូសដែរយើងប្រិចទៅដល់នឹងតែម្ដងហេតុអីបានសំខាន់ក្នុងការយើងចូលរួមក្រុមជំនុំជាញឹកញាប់សំខាន់អស់លោកបងប្អូនអរគ្នានេះជាបទពិសោធន៍របស់ខ្ញុំនៅក្នុងនាមជាគ្រូកងវិលហើយខ្ញុំសូមនិយាយត្រង់មនុស្សដែលអត់អាចដាក់អត្តភាពមនុស្សដែលអត់អាចដាក់អត្តភាពមួយថ្ងៃក្នុងមួយសប្តាហ៍រួមប្រកបគ្នាដើម្បីជួយយើងរីកចម្រើនឡើងនៅក្នុងឯជំនឿគាត់នឹងពិបាកដាក់អត្តភាពប្រចាំថ្ងៃចំណាយពេលជាមួយព្រះអង្គគាត់ក៏ពិបាកដាក់អត្តភាពប្រចាំថ្ងៃនៅក្នុងការរីកចម្រើនឡើងជាមួយព្រះអង្គគាត់ក៏ពិបាកដាក់អត្តភាពក្នុងការដែលស្ដាប់ឮពីព្រះអង្គព្រះអង្គក៏ប្រហែលជួយយើងព្រះអង្គក៏ប្រហែលធ្វើការតាមរយៈជីវិតរបស់យើងដូច្នេះសូមប្រាប់គ្នាទៅវិញមកថាមកវិហារទៀងទាត់ហើយប្រាប់ទៅម្នាក់ទៀតថាហាមគេអូសបានមកវិហារពេលខ្លះការមកព្រះវិហារមកក្រុមជំនុំជួយជីវិតរបស់យើងតខ្លួនហើយមិនត្រឹមតែជួយជីវិតតខ្លួនរបស់យើងទេជួយដល់ក្រុមគ្រួសាររបស់យើងមិនថាប្រពន្ធយើងប្តីយើងបើប្តីយើងអត់ចង់មកប្រពន្ធអ្នកអូសដើម្បីប្រយោជន៍ដល់ប្តីយើងបើប្រពន្ធអត់ចង់មកអូសប្រពន្ធពីព្រោះប្រយោជន៍ដល់គាត់មិនត្រឹមប៉ុណ្ណឹងឯងប្រយោជន៍ដល់កូនកូនរបស់យើងដែលនឹងចម្រើនឡើងស្គាល់ព្រះអង្គថែមទៀតដែរអេមែនដូច្នេះប្រយោជន៍ច្រើនខ្ញុំអាចអធិប្បាយមួយម៉ោងពេញនិយាយថាពីរឿងមកក្រុមជំនុំក៏បានដែរមានប្រយោជន៍ច្រើនមានជំនួយច្រើនទៅដល់អស់លោកបងប្អូនទាំងអស់គ្នាហើយនឹងក្រុមគ្រួសារអស់លោកបងប្អូនទាំងអស់គ្នានៅទីនេះយើងមានក្រុមបម្រើជាច្រើនខ្ញុំអរគុណទៅដល់ក្រុមអ្នកដឹកនាំនៅក្នុងក្រុមកោសិកាអ្នកដឹកនាំក្នុងពន្ធនគរក្រុមបម្រើរបស់យើងទាំងនៅខាងក្រោយឆាកទាំងនៅលើឆាកពួកគាត់នៅទីនេះដើម្បីផ្ដល់ពរដល់អស់លោកបងប្អូនទាំងអស់គ្នាអេមែនដូច្នេះគុំខ្ជាខ្ជាយប្រពន្ធនឹងប៉ុន្តែសម្រាប់អស់លោកបងប្អូនមួយចំនួនខ្ញុំពិតជាយល់ដោយសារការងារដោយសារមុខរបរនាំមកយើងត្រូវធ្វើដំណើរហើយពេលខ្លះយើងមើលអនឡាញមើលអនឡាញល្អប៉ុន្តែពេលនៅក្នុងពេញសូមមកវិហារ offline គុំនៅអនឡាញតទៀត offline ឲ្យមកវិហារមួយទៀតស្មោះត្រង់នឹងនឹងវាយ 1/10 ស្មោះត្រង់នឹងនឹងវាយ 1/10 ឥឡូវបងប្អូនដឹងទេ
ដង្វាយ1ភាគ10ជាកិច្ចការមួយដែលព្រះអង្គលបងលោចិត្តរបស់យើងម្នាក់ម្នាក់តើតើយើងទុកចិត្តព្រះអង្គប៉ុណ្ណាអ្នកដែលស្មោះត្រង់ក្នុងការថ្វាយដង្វាយ1ភាគ10ជាមនុស្សដែលស្មោះត្រង់ក្នុងការស្ដាប់បសុសៀងរបស់ព្រះអង្គយើងស្មោះត្រង់ថ្វាយដង្វាយ1ភាគ10មានន័យថាយើងស្មោះត្រង់ក្នុងការដែលយើងអានព្រះបន្ទូលព្រះអង្គហើយយើងធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គចុះបើយើងសួរខ្ញុំថាលោកគ្រូចុះបើសិនខ្ញុំអត់ថ្វាយដង្វាយ1ភាគ10ព្រះអង្គលុបឈ្មោះខ្ញុំចេញពីបញ្ជីជីវិតទេអត់ទេក្នុងព្រះគម្ពីរចែងថាព្រះគុណរបស់ព្រះអង្គគ្មានស្អីអាចទិញបានទេដង្វាយ1ភាគ10យើងអត់អាចទិញបានទេលុយ 100% របស់យើងក៏អត់អាចទិញបានដែរចិត្តយើងជឿហើយមាត់យើងប្រកាសយើងទទួលការសង្គ្រោះស្អីគេដែលដង្វាយ1ភាគ10ធ្វើដង្វាយ1ភាគ10ជាសញ្ញាដែលបញ្ជាក់ប្រាប់ថាយើងជ្រើសរើសស្ដាប់តាមព្រះអង្គច្រើនជាងយើងស្ដាប់ចិត្តរបស់យើងអស់លោកបងប្អូនដឹងអរិយវាលបួងយើងឲ្យថ្វាយអង្គមវាដោយរបៀបម៉េចឯងវាមិនដែលមកថ្វាយអង្គមពេលវាលបួងអេវ៉ាវាមិនដែលបាននិយាយថាអេវ៉ាចាប់ពីពេលនេះទៅឈប់ថ្វាយអង្គមព្រះជាម្ចាស់ថ្វាយអង្គមយើងវិញថ្វាយអង្គមយើងថ្វាយអង្គមយើងយើងនៅលើដើមឈើនេះស្ដាប់ថ្វាយអង្គមយើងត្រូវធ្វើនេះដើម្បីថ្វាយអង្គមយើងអត់ទេរបៀបដែលមាសាតាំងលបួងនាងអេវ៉ាហើយនឹងអាដាមឲ្យចេញពីអំពើបាបគឺធ្វើតាមចិត្តអ្នកធ្វើតាមចិត្តអ្នកទៅល្អសម្រាប់អ្នកគុំធ្វើតាមព្រះបន្ទូលរបស់ព្រះហើយមិនបាច់ធ្វើតាមខ្ញុំក៏បានដែរធ្វើតាមចិត្តរបស់អ្នកព្រះប្រកាសជាមានអីល្អពីអ្នកដែលលាក់ពីអ្នកហើយបានមិនឲ្យអ្នកបរិភពផ្លែឈើនឹងធ្វើតាមចិត្តអ្នកធ្វើតាមចិត្តអ្នកទៅល្អហើយអត់អីធ្វើតាមចិត្តអ្នកទៅអ្នកនឹងបានដូចព្រះអម្ចាស់ចឹងដងវាយ1ភាគ10ជាសញ្ញាលបងលោតើតាយើងធ្វើតាមចិត្តរបស់យើងឬធ្វើតាមព្រះហាតៃរបស់ព្រះអេមែនជាការលបងលោហើយខ្ញុំសូមប្រាប់ការលបងលោនេះមានរង្វាន់មកពីព្រះអង្គទៀតមិនលបងលោហើយឲ្យយើងអស់ប៉ុន្តែលបងលោដើម្បីឲ្យយើងបានទទួលពពកគ្រប់បែបយ៉ាងនេះមកពីព្រះអង្គមនុស្សម្នាក់ដែលហ៊ានថ្វាយរង្វាយ1ភាគ10ព្រះមានព្រះទូថាចាំមើលទៅមេឃព្រះអង្គបើកបហូរប្រពោរបស់ព្រះអង្គចាក់មកលើធ្វើទៅហើយធ្វើតេស្តយើងសាកមើលទៅយើងនឹងថ្វាយយើងនឹងផ្ដល់ពរដល់អ្នករាល់គ្នាអ្នកដែលហ៊ានថ្វាយដង្វាយ1ភាគ10ក៏ជាមនុស្សដែលហ៊ានស្ដាប់តាមព្រះបន្ទូលព្រះអង្គពេលដែលមានចំនួននៅក្នុងក្រុមគ្រួសារជាមនុស្សដែលនឹងស្ដាប់តាមព្រះបន្ទូលរបស់ព្រះអង្គតែបើយើងមិនស្ដាប់តាមព្រះបន្ទូលព្រះអង្គដែលបានរក្សាទុកឲ្យគ្មានអ្នកណាអាចនិយាយមួយយើងបានទេនោះយើងនឹងធ្វើតាមចិត្តយើងចង់ដង្វាយ1ភាគ10មិនមែនគិតតែពីរឿងលុយទេនៅពេលយើងនិយាយដង្វាយ1ភាគ10ខ្ញុំអត់សំដៅទៅលើរឿងលុយទេខ្ញុំសំដៅទៅលើរឿងចិត្តអេមែនសូមដាក់ដៃចេះសំដៅទៅលើចិត្តបាទមិនមែនសំដៅទៅលើលុយកប៉ៅយើងទេប៉ុន្តែសំដៅទៅលើចិត្តអេមែនអស់លោកបងប្អូនមួយចំនួននិយាយថាលោកគ្រូខ្ញុំមកដល់វិហារយឺតថ្វាយអង្គមគេថ្វាយអង្វាយបាត់ហើយខ្ញុំហួសហើយនៅខាងក្រោយនៅខាងក្រោយនោះអស់លោកបងប្អូនអាចមើលនៅខាងក្រោយបាទមានធុងមួយពណ៌សហើយអសធំធំមែនតើថាដង្វាយ1ភាគ10បាទយើងអាចដាក់នៅកន្លែងហ្នឹងយើងអាចថ្វាយដង្វាយនៅក្នុងធុងហ្នឹងក៏បានដែរបើយើងមកយឺតបើយើងនិយាយថាលោកគ្រូខ្ញុំសប្ដងថ្ងៃ technology ច្រើនខ្ញុំមិនដែរកាន់លុយគ្រូមកវិហារខ្ញុំអត់កាន់លុយមកដែរល្អថ្វាយតាមធនាគារបានអស់លោកបងប្អូនដែលអនឡាញសូមកុំភ្លេចថ្វាយដង្វាយអនឡាញព័ត៌មានថ្វាយដង្វាយអនឡាញដែលអស់លោកបងប្អូនទស្សនាអនឡាញអាចចូលទៅក្នុង app របស់ក្រុមជំនុំជីវិតថ្មីហើយមើលទៅឃើញមាន logo មួយមាន icon មួយដាក់ថាដង្វាយคลิกលើហ្នឹងឃើញព័ត៌មានទាំង CPB កម្ពុជាសាធារណៈទាំងអាក្លីដាទាំងអាក្លីបណ្ដាក៏នៅនឹងដែររហ័សតន់ចិត្តក៏នៅនឹងដែរទាំងអីទៀត ABA អាចច្រឡំ ABA បាទ ABA ទាំង Wing ក៏មានដែរស្អីក៏មានដែរក្រុមជំនុំជីវិតថ្មីធ្វើគ្រប់បែបយ៉ាងទាំងអស់ដើម្បីជួយអស់លោកបងប្អូនអនុវត្តហើយស្ដាប់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់អេមែនមិនប្រយោជន៍ប្រមូលលុយវាអស់លោកបងប្អូនទេ
ប្រយោជន៍ដល់អស់លោកបងប្អូនអាចស្ដាប់គាត់ព្រះជាម្ចាស់បានអេមែនយើងអត់ចង់អស់លោកបងប្អូនវេទនាគ្រាន់ថ្វាយដង្វាយទេអត់ទេស្រួលជាទីបំផុតដើម្បីថ្វាយដង្វាយពីព្រោះចាំបងមិនមែនគ្រាន់តែគាត់បានតែផ្ដល់ពរដល់ជីវិតរបស់យើងប៉ុណ្ណោះប៉ុន្តែព្រះអង្គតាមរយៈជីវិតយើងដើម្បីប្រពោនេះទៅដល់អ្នកដទៃផ្សេងទៀតដែរគុំរស់នៅគុំសម្រាប់ខ្លួនឯងអេមែនប៉ុន្តែរស់នៅដោយសម្លឹងទៅមើលខាងមុខលោកបងនិយាយថាខ្ញុំជ្រើសរើសសម្លឹងទៅខាងមុខឆ្នាំ2019នេះឆ្នាំ2020ខាងមុខនេះជ្រើសរើសរីកចម្រើនឡើងនៅក្នុងព្រះបន្ទូលព្រះអង្គតាមរយៈកិច្ចការមួយចំនួនដែលក្រុមជំនុំជីវិតថ្មីរៀបចំដើម្បីផ្ដល់ជូនដល់អស់លោកបងប្អូនអស់គ្នាមិនថាណាក់មគ្គទេសជីវិតមិនថាក្រុមកោសិកាមិនថាក្រុមបម្រើពន្ធកិច្ចមិនថាថ្នាក់សិក្សាព្រះគម្ពីរណាផ្សេងទៀតលោកគ្រូ Jason គាត់ទំបង្កើតក្រុមមួយនៅលើ Facebook ដាក់ថាការអានព្រះគម្ពីរជុំគ្នាអនឡាញហើយ challenge គ្នាទៅវិញទៅមកក្នុងការអានព្រះគម្ពីរដើម្បីរីកចម្រើនឡើងនៅក្នុងព្រះអង្គធ្វើចូលរួមយើងរៀបចំកិច្ចការគ្រប់បែបយ៉ាងទាំងអស់នេះដើម្បីជួយអស់លោកបងប្អូនបានរីកចម្រើនឡើងអេមែនព្រះអង្គគាត់បានតែផ្ដល់ពរទៅដល់មុខរបស់អស់លោកបងប្អូនទាំងអស់គ្នានិយាយទៅកាន់ព្រះអង្គអធិដ្ឋានទៅកាន់ព្រះអង្គទោះបីជាយើងរៀនពីជំនាញផ្សេងៗនៅក្នុងការអភិវឌ្ឍជំនាញរបស់យើងក៏ដោយដើម្បីឲ្យយើងអាចប្រកបមុខរបរយើងកាន់តែខ្លាំងជាងមុនក៏ដោយដើម្បីឲ្យយើងក្លាយទៅជាចៅហ្វាយដ៏ល្អដើម្បីឲ្យយើងក្លាយជាបុគ្គលិកដ៏ល្អដើម្បីឲ្យយើងអាចក្លាយជាអ្នកជំនួញដ៏ល្អអានចាប់ផ្ដើមសិក្សាសូមព្រះអង្គឲ្យព្រះអង្គជួយយើងនៅក្នុងការដែលយើងសិក្សានៅក្នុងការដែលយើងរៀននៅក្នុងការដែលយើងអនុវត្តមុខរបររបស់យើងរកស៊ីប្រកបមុខរបរឲ្យក៏ដោយក្នុងអាជីពរបស់យើងផ្នែកណាក៏ដោយព្រះអង្គក៏បានតែជួយយើងដូចតែអញ្ជើញព្រះអង្គចូលអេមែនលោកពោនិយាយថាទោះបីជាខ្ញុំស្លាប់ក៏ប្រសើរហើយបើខ្ញុំនៅតទៀតក៏ប្រយោជន៍ដល់ដំណឹងល្អដែរប្រយោជន៍ដល់អ្នកដទៃឮដំណឹងល្អដែរអស់លោកបងប្អូនអស់គ្នាខ្ញុំចង់រស់នៅយូរអង្វែងប៉ុន្តែខ្ញុំរស់នៅក្នុងរូបកាយនេះដូច្នេះខ្ញុំត្រូវថែរក្សារូបកាយនេះឲ្យបានមុតមមដែរអស់លោកបងប្អូនដាក់គម្រោងខ្លួនឯងក្នុងឆ្នាំ2020នេះអភិវឌ្ឍសុខភាពរបស់យើងឲ្យបានល្អជាងមុនញ៉ាំត្រឹមត្រូវរៀបចំការភីហាត់ប្រានផងកុំភ្លេចអូខេគេងត្រឹមត្រូវកុំអនុញ្ញាតឲ្យ Facebook ខ្លាយទៅជាអ្នកចាប់ចម្រិតពេលវេលារបស់យើងនៅពេលរាត្រីហើយតាំងព្រលឹមឡើងធ្វើមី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 មកធ្វើការអូខេរីកចម្រើនឡើងទាំងខាងផ្នែកវិញ្ញាណទាំងផ្លូវអារម្មណ៍របស់យើងហើយទាំងរូបកាយរបស់យើងមុតមមផងដែរសូមឲ្យលោកបងប្អូនបានក្រោកឈរឡើងខ្ញុំចង់ផ្ដល់ឱកាសទៅដល់អស់លោកបងប្អូនដែលអត់ដែរបានថ្វាយជីវិតរបស់យើងទៅដល់ព្រះអង្គនៅឡើយហើយអស់លោកបងប្អូនបានឮថាព្រះអង្គគាត់ប្រហារតីជួយយើងដើម្បីយើងរត់តម្រង់ទៅមុខព្រះអង្គជួយយើងកុំឲ្យយើងជាប់នៅក្នុងអតីតកាលរបស់យើងព្រះអង្គមានរង្វាន់សម្រាប់យើងព្រះអង្គមានអ្វីៗដែលល្អល្អនៅខាងមុខសម្រាប់ជីវិតរបស់យើងហើយយើងថាខ្ញុំចង់ទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះសូមអញ្ជើញឡើងមកខាងមុខយើងមានអ្នកដឹកនាំយើងនៅទីនេះដែលពួកគាត់ចេះជួយអស់លោកបងប្អូនដឹកនាំអស់លោកបងប្អូនក្នុងការអធិដ្ឋានថ្វាយជីវិតទៅដល់ព្រះអង្គខ្ញុំចង់និយាយទៅកាន់អស់លោកបងប្អូនដែលឆ្លងកាត់ក្នុងឆ្នាំ2019នេះហើយបើយើងមានអារម្មណ៍ថាខ្ញុំចង់ធ្វើល្អជាងនឹងខ្ញុំចង់បានប្រសើរជាងនឹងប៉ុន្តែខ្ញុំចេះតែមានបញ្ហារារាំងខ្ញុំជានិច្ចហើយខ្ញុំត្រូវការការអធិដ្ឋានខ្ញុំត្រូវការភាពក្លាហានជំនឿសេចក្តីសង្ឃឹមហើយនឹងអំណរដើម្បីឲ្យខ្ញុំអាចធ្វើអ្វីដែលព្រះអង្គត្រាស់ហៅឲ្យខ្ញុំធ្វើក្នុងឆ្នាំ2020ខាងមុខនេះសូមអញ្ជើញឡើងមកខាងមុខយើងចង់អធិដ្ឋានយើងជឿលើការរួមចិត្តអធិដ្ឋានជាមួយគ្នាសូមអញ្ជើញឡើងមកយើងមានក្រុមអ្នកដឹកនាំរបស់យើងនៅទីនេះដែលពួកលោកចេះអធិដ្ឋានយើងអធិដ្ឋានរួមគ្នាហើយយើងចូលរួមជឿជាមួយគ្នានៅអ្វីដែលព្រះអង្គគាត់បតីប្រើប្រាស់គាត់បតីនៅអ្វីដែលព្រះអង្គចង់ធ្វើក្នុងជីវិតរបស់យើង
បើអត់មានទេសូមព្រះអង្គប្រទានពរជួបគ្នានៅឆ្នាំក្រោយចេញទៅវិញកុំភ្លេចយកបានជំហាននៃការរីចម្រើនឡើងនេះម្នាក់មួយម្នាក់មួយជួបគ្នាឆ្នាំក្រោយជាឆ្នាំប្រកបដោយព្រះពរមកពីព្រះអង្គសម្រាប់ជីវិតអស់លោកបងប្អូនហើយនឹងតាមរយៈជីវិតអស់លោកបងប្អូនទៅដល់អ្នកដទៃផងដែរសូមព្រះអង្គប្រទានពរ